ការសក្តិใดសក់នៅក្នុងចិត្តดำក្របអីបាទดำក្របអីបងប្អូនទាំងអស់គ្នាអឺទ្របដែលខ្ញុំអឺនៃក្របដែលខ្ញុំចង់ឲ្យបងប្អូនดำគឺទ្របចេតនាបាទចេតនាបងប្អូនดำក្របចេតនាពីព្រោះពាក្យថាចេតនានេះបើនៅក្នុងការស្រាវជ្រាវដោយសារខ្ញុំបានទៅវិបាសនាដែលគូជេដក៏បានទៅដែរ10ថ្ងៃហ្នឹងខ្ញុំបានស្រាវជ្រាវឃើញថាចេតនាទេដែលវាដូចកុំព្យូទ័រអញ្ចឹងដូចគេហៅ memory បាទ memory អាអា flash របស់យើងហ្នឹង កាណាអោយតចេតនាយើងល្អគឺវាសេវចូលភ្លាមអញ្ចឹងមានន័យថាសេវ S នេះបងប្អូនអ្នកចេះអង់គ្លេស S ហ្នឹងមានន័យថាយើងបើបសិនជានៅមើលបងប្អូនអត់ចេះអង់គ្លេសនិយាយពាក្យស្អីតែឲ្យឆាប់ឆាប់យល់មានន័យសំសនសបាទសនសអញ្ចឹងអោយតែថាយើងមានចេតនាល្អគឺសនសំចូលបាត់អមានចេតនាមិនល្អក៏សនសំចូល ឥឡ uh, ូវបងប្អូននិយាយថាយើងជិះមកតាមផ្លូវចោះគេច្រែម៉ូតូពីមុខយើងគេកំផ្លេលានដាក់យើងហើយបើសិនជាយើងជេរគេចេតនាអីគេអាហ្នឹងបងប្អូនចេតនាអត់ល្អកាលណាចេតនាអលអោះវាសាវចូលដែរអញ្ចឹងហើយបងប្អូនមានន័យថាអ្នកគឺជាផលនៃការសាវរបស់អ្នកមានន័យក្នុងនេះមានន័យអញ្ចឹងមានន័យថាហេតុអីបានជាយើងមកដល់ឥឡូវហ្នឹង រឿងអញ្ចឹងដូចខ្ញុំហីបើសិនជាហេតុមិនគ្រប់ផលមិនកើតបើសិនជាហេតុមិនគ្រប់ក្រွាន់ទេផលក៏មិនចេញចាដូច្នេះហើយអាកំបាំងមួយនឹងហើយដែលធ្វើឲ្យយើងហាក់ដូចជាមិនជឿនៅពេលដែលយើងធ្វើល្អព្រោះថាអីលោកលោកគ្រូឲ្យចាន់រដ្ឋាលោកក៏ធ្លាប់លើកឡើងដែរអង្គើល្អយើងមិនថោកអង្គើអាក្រក់មិនថ្លៃមានន័យថានៅពេលដែលយើងប្រព្រឹត្តល្អហ៎ យើងមានអារម្មណ៍ថាវាចេញផលល្អសោះយើងមានអារម្មណ៍ថាអ្វីដែលយើងធ្វើនឹងវាថោកហ่ะហើយអញ្ចឹងជួនកាលអាចរឿងអាក្រក់នឹងវាទៅជីមានតម្លាយថ្លៃជាងមកទិញម្ពើល្អរបស់យើងចាបន្តែព្រោះស្ដីមកលោកបជាឲ្យយើងត្រូវតែគិតមកខ្លួនឯងថាម្ពើល្អរបស់យើងមិនថោកទេប្រធាន leadership សិក្សាស្រាវជ្រាវនិងបង្កើតភាពជាអ្នកដឹកនាំ លោកម៉ែបងប្អូនទាំងអស់ដែលកំពុងតាមដានទស្សនាកម្មវិធីកាឡាយផ្សាយបន្តបន្តនេះសូមមេត្តាជួយឡាយខមមិននិងแชร์ដើម្បីឲ្យកម្មវិធីទូតសុឆន្ទៈភាពជាអ្នកដឹកនាំរបស់យើងក្លាយទៅជាកម្មវិធីជាតិរបស់យើងយើងរួមគ្នាលើកកម្ពស់សលថនិងគុណធម៌របស់អ្នកដឹកនាំហើយវាក្រុមរបស់យើងទាំងពីរដែលនឹងត្រូវបកស្រាយបន្តិចទៀតនេះគឺទៅលើប្រធានប័ត្រទី1តាក់ទងទៅនឹងបុគ្គលស័ក្តិព្រោះពូចណានិងទទួលបានផលនៃ ហើយបន្តមកយើងនឹងបកស្រាយទៅលើគុណធម៌ផ្ដោះផ្ដោះខ្លួនរបស់វាក្មេងទាំងពីរលោកស្រីទីចាន់ដេតនឹងធ្វើការបកស្រាយទៅលើប្រធានបតគុណធម៌កម្ពូលរបស់លោកស្រីគឺភាពសុចរិតភាពឬក៏ integrity ហើយចំណែកទៅលោកគ្រូក្មឿនគឺនឹងធ្វើការបកស្រាយគុណធម៌កម្ពូលរបស់ខ្លួនគឺទៅលើភាពមានសតិឬក៏សតិសម្បញ្ញៈដែល consciousness consciousness ណា នៅកំសាស្ត្រឆ្នាំអរគុណច្រើនណាស់សម្រាប់វាក្រុមតាំងទីដែលបានអញ្ជើញចូលដល់ស្ទូឌីយោរដ្ឋាលីឌីងរបស់យើងខ្ញុំហើយក៏គង់តែគណៈនេះយើងក៏គង់តែផ្ដោតទៅលើបរិធានបុគ្គលសាប្រុសបូចណានឹងទទួលបានផលនឹងតាមរយៈការសិក្សាស្រាវជ្រាវរបស់រដ្ឋាលីឌីងយើងបានរកឃើញថាសុភាសិតឬក៏ពាក្យដែលអបរំព្រៀនបដៅរបស់ព្រះពុទ្ធ ដែលនិយាយថាបុគ្គលសាប្រុសបួចណានឹងទទួលបានផលនឹងគឺជាធដល់សច្ចៈជាធដល់កំពូលជាធមួយដែលអាចជួយធ្វើឲ្យមនុស្សមានស្មារតីទទួលខុសត្រូវពេញលិញនឹងចូលរួមក្នុងការបង្កើតអអ្វីអ្វីគ្រប់យ៉ាងបានអញ្ចឹងតាមរយៈវាគ្គមុនទាំងពីរធ្វើយ៉ាងម៉េចដើម្បីជួយឲ្យប្រជាជាតិរបស់យើងត្រូវតែចេះត្រូវតែចងចាំថាចាំបាច់ត្រូវតែຮູ້រៀនឬក៏អនុវត្ត និងកូលការដ៏សំខាន់បំផុតរបស់ព្រពុទ្ធនឹងគឺថាបកគោសាបព្រោះពុជណានឹងទទួលបានផលនឹងអញ្ចឹងកុំអោយខាត់ពេលសូមចាប់ផ្ដើមពីលោកគ្រូកំឿនសូមមេត្តាចូលរួមជួយបង្ហាញអ្វីទៅ ជាខ្លឹមសារដ៏សីជំរឿឬក៏ខ្លឹមសារដ៏សំខាន់ដែលតេតួងនឹងបុគ្គលសាប្រុសបួចណានឹងទទួលបានផលហ្នឹងហើយហេតុអីបានជាបាច់អ្នកដឹកនាំរបស់យើងត្រូវតែប្រកានគោលការណ៍ឬក៏គុណធម៌ដល់គម្ពូនេះសូមអញ្ជើញលោកគ្រូរយៈពេល10នាទីបាទសូមអរគុណលោកគ្រូហោចាន់រដ្ឋាសូមគោរពនឹងជំរាបសួរទៅដល់បងប្អូនទាំងអស់បានដែលកំពុងតែតាមដានទេសនាផ្ទាល់ អ <ihaz violin Legislacy> ឺន <Rabbi io yowais> <cenas> ៅក oh, ្ន kind of ុងកម្មវិធី Leadership Ambassador Day បាទគឺជាតិវីសុឆន្ទៈទូតសុឆន្ទៈអ្នកដឹកនាំបាទអឺកណៈក៏សូមกราบថ្វាយបង្គំដល់ប្រគុណម្ចាស់គ្រប់ព្រះអង្គផងដែរហើយសូមគ្រប់ជំរាបសួរដល់អ្នកគ្រូទីវិចិនដេតបាទអឺបច្ចុប្បន្នកិត្តិយសថ្ងៃនេះបាទបានមកជួបជុំគ្នាបាទនៅក្នុងសម័យមួយដែលយើងទាំងអស់គ្នាមានការផ្សៃខ្លាច ប៉ុន្តែក៏សូមកោតសរសើរដល់ដល់លោកគ្រូហៅច័ន្ទរដ្ឋាផងដែរថានៅតែបដោតឲ្យធ្វើនៅអវ័យដែលលោកចង់ធ្វើឲ្យធ្វើឲ្យខ្ញុំទឹកឃើញអនុសាសន៍វេរីកាលនៅ CJCC ឲ្យធ្វើ leadership ambassador leadership day នឹងគឺថាចំថ្ងៃភ្ជុំចុងក្រោយបាទថ្ងៃភ្ជុំចុងក្រោយក៏ថាធ្វើកើតខ្ញុំថាអីមិនដ al ពីណាមកមកមកយក hall ធ្វើថ្ងៃភ្ជុំភ្ជុំចុងក្រោយបន្តែលោកនៅតែធ្វើបាន ព្រោះនេះអ வை ដែលគេនិយាយថាធ្វើមិនបានគឺលោកធ្វើបានបាទចំណុចនេះហើយដែលខ្ញុំពេញចិត្តទៅនឹងទេសនារបស់លោកគ្រូហោចាន់រដ្ឋាហើយក៏បានយកទៅប្រប្រាស់បាទនៅក្នុងការចែករំលែកបន្តក្នុងរយៈពេលកន្លងមកដែរបាទហើយនៅក្នុងថ្ងៃនេះសង្ឃឹមថាបងប្អូនដែលអញ្ជើញចំណាយពេលវេលានៅក្នុងរសៀលនេះអាចនឹងទទួលនៅកដោតិច្ទួយឬក៏ច្រើនតាមអវ័យដែលបងប្អូនអាចនឹងទទួលយកបាននៅរសៀលនេះ មកហើយប្រធានបတ်សំខាន់របស់យើងគឺតកតងទៅនឹងថាបកគលដែលសាបព្រោះបូចណារមែងតែបានផលនោះហើយខ្ញុំជឿថានេះគឺជាគេហៅថាបើយើងនិយាយទៅអត់មានអីដែលស្មុកស្មាញសមាញមែនតើប៉ុន្តែសួរថាតើអាសមាញហ្នឹងយើងអាចយកទៅអនុវត្តឬក៏យកទៅធ្វើបានបណ្ណាអញ្ចឹងបងប្អូនអោកគ្នាសមាញបណ្ដៃយើងជួនកាលយើងផ្លិចមើលគេថាគៀនក្លៀកពេកផ្លិចយកទៅប្រើហើយរបស់ហ្នឹងល្អមែនតើ អឺដូចស្វាមីភរិយាបងប្អូនដែលនៅជាមួយគ្នារហងាយជួនកាលពេលខ្លះអត់ដឹងថាសំខាន់ប៉ុណ្ណាទេអឺនៅពេលដែលគាត់ទៅណាបាត់មួយខែអញ្ចឹងទៅបាទយើងមានអារម្មណ៍ថាវាសំខាន់តាបាទអញ្ចឹងបងប្អូនបងប្អូនអាចញុំសុំសាកល្បងល្មមថាតើយើងអាចយកអ្វីដែលយើងធ្លាប់លឺធ្លាប់ដឹងធ្លាប់ហៅឲ្យហ្នឹងថាតើយើងអាចទាញស្អីបានអញ្ចឹងណាបាទអញ្ចឹងបើយើងនិយាយនៃត្រង់របស់ប្រជានវັດយើងគឺសាទព្រោះហើយពាកពួយ បាទអញ្ចឹងណាអញ្ចឹងបើយើងនិយាយទៅដូចបដោតឲ្យខ្ញុំនឹកឃើញកសិករដែរម្ដងបើខ្ញុំហ្នឹងក៏នៅពីទូចក៏ធ្លាប់ធ្វើស្រែចម្ការអញ្ចឹងដែរបាទជាកសិករដែរកូនកសិករដែរអញ្ចឹងពាក្យថាសាបព្រោះបាទសាបព្រោះហ្នឹងតើតែមានពូជហ្នឹងយកទៅសាបហើយនឹងព្រោះហ្នឹងហើយដល់អញ្ចឹងសំណួរសួរថាតាអាពូជហ្នឹងវាបានមកពីណាពូជពូជដែលយើងមានហ្នឹងវាបានមកពីណាអញ្ចឹងកសិករពូជបានមកពីដែលគាត់ធ្វើស្រូវ រាប់ចំនួនហើយនឹងក៏ຕົកធ្វើពូជមួយចំនួនអញ្ចឹងក៏បានពូជពីនឹងមកដើម្បីសាបទៅហើយក៏ទទួលបានផលនៅពេលរដូវច្រូតកាត់បាទបងប្អូនហ្នឹងហីមានពេលច្រូតកាត់ហ្នឹងសុបាយក្នុងសុខស្ងាត់ចំការមានគេហៅថាแหนយើងអាចចូតបានស្រូវនឹងហើយយើងបានដែលថាបាច់ត្រីបាទមានកែបមានក្ដាមណាបងប្អូននៅសម័យមើលប្រហែលជាបងប្អូនដែលធ្លាប់កាប់ពីមុនធ្វើស្រែចំការឥឡូវអត់បានធ្វើហ្នឹងនឹកឃើញអញ្ចឹង អឺនៃធៀបវាអញ្ចឹងចំពោះកសិករនៅក្នុងហ្នឹងកសិករយើងអាចថាចោះចោះអ្នកនៅចំការវិញអ្នកនៅចំការក៏ត្រដាងគ្នាអញ្ចឹងដែរមានន័យថាគាត់អឺដាំពូជពូជរបស់អ្នកចំការគឺមានតະລងមានពោតមានລະងោមានស្តダイចអីអញ្ចឹងទៅអញ្ចឹងដោះដល់ពេលគាត់អឺសັບព្រោះពូជណាមានន័យថាសັບព្រោះអាពូជអស់ហ្នឹងដល់អញ្ចឹងគាត់ច្រូតកាត់តាតែហ្នឹងអញ្ចឹងទៅបាទមានន័យថាអាហ្នឹងគឺជាន័យត្រង់ អឺបងប្អូនអ្នកនាងអង្គនេះក៏ខ្ញុំចង់សាសចោះនៃធៀបវាមិនឯទៅបាទនៃធៀបវានៃធៀបវាខ្ញុំនឹកឃើញថាអឺដោយលោកគ្រូហៅច័ន្ទរដ្ឋាដោយខ្ញុំដោយអ្នកគ្រូច័ន្ទដេកដោយដោយវាគ្មិននៅខាងមុខបានមកជជែកໃຫ້ខាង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 មុខទៀតបាទខាងក្រោយទៀតក៏ដូចជាបងប្អូនដែលកំពុងតែទេសនាបាទបងប្អូនខ្លះគឺជាកសិករគឺជាកម្មការគឺជាអ្នកកំពុងធ្វើការរៀបចំការអ្នកដែលគាត់ អ uh, ឺរកទទួល si, ទ <laughs> so uh, ានបាទអ្នករកស៊ីហើយនិងអ្នកដែលគាត់មហាសិទ្ធិក៏ក៏ប្រហែលជាអាចនឹងកំពុងមើលសុខថាតើគាត់ដាំពូជអីបានមកដល់ឥឡូវហ្នឹងបាទគាត់ដាំពូជអីបាទអឺគាត់ដាំពូជអីប្រកបជាដាំអីហើយដាំពេលណាជាយើងអាចនិយាយបានថាជា2កលក្ខចឹងណា2កលក្ខថាកាលពីគាត់នៅតូចឬក៏ឆ្នាំមុនឬក៏5ឆ្នាំមុនឬក៏10ឆ្នាំមុនប្រកបប្រកបជាគាត់ដាំអីអី បើសិនជាខ្ញុំហេតុអីបានជាខ្ញុំមកមកមកនិយាយនៅទីនេះបានមកពីការ២ជាង១ឆ្នាំមុនហ្នឹងខ្ញុំបានគ្រប់ជាមួយបងហើយច័ន្ទរដ្ឋានៅពេលដែលគាត់ថាល្ង гуу កំអឿនឡើងទៅ debate ទៅខ្ញុំថាអត់ទេខ្ញុំទៅ debate មិនកើតព្រោះអីខ្ញុំអ្នក organizer អីចឹងណាតែគាត់ថាទេគាត់ដូចឃើញថាអាចឡើង debate បានមិនជំទាស់ទេមិនទាស់ពីរឿងថាអ្នក organizer អីទេ វិប្រុសយុទ្ធធនណាស់អ្នកដែលគាត់អញ្ជើញមកហ្នឹងគឺថាគ្មានយោគយល់ទេបាទអញ្ចឹងហើយបានជាដល់ពេលខ្ញុំដាំពូជហ្នឹងពេលហ្នឹងខ្ញុំចាប់បដាំដាំហើយមែនទេបាទការឯកភាពគ្នាថាអូខេខ្ញុំចូលក៏ចូលដែរអញ្ចឹងអញ្ចឹងហើយបានដល់ពេលផលមកមកថ្ងៃហ្នឹងហ่ะមែនទេបងបើការជំនន់ហ្នឹងខ្ញុំអត់ដាំអាពូជហ្នឹងទេខ្ញុំមិនចូលរួមទេខ្ញុំខ្លាចចាញ់ខ្ញុំខ្លាចខ្មាស់ខ្ញុំខ្លាចអីហ្នឹងប្រហែលជាខ្ញុំអត់បានមកដល់ព្រោះមិនញ៉ៃអញ្ចឹងមិនចង់និយាយថាមកដល់ហើយ ធុំកែងកាងអីមានចង់និយាយថាមានអីអត់មានអីដដែលតែគ្រាន់ថាបងហៅចាន់ទៅថាអញ្ជើញមកបើក្រៅពីប្រមាណនេះគឺអត់អញ្ជើញទេទោះដើម្បីជាងខ្លាំងហ្នឹងក៏ដោយចង់និយាយចឹងហ្នឹងអញ្ចឹងមានន័យថាអឺអញ្ចឹងបើមើលមកក្នុងនៃធៀបវិញគឺពិតជាដាំផលអីឲ្យបានផលនឹងប៉ុន្តែកន្លែងខ្លះយើងអាចនិយាយចេះជាងដាំផលនេះបានផលនោះដែរឧទាហរណ៍ដាំផលខំ ខំព្យាយាមប្រឹងប្រែងកាលពីយើងនៅរៀនយើងខំប្រឹងប្រែងរៀនសូត្រពេលយើងធ្វើការយើងខំប្រឹងឲ្យអស់ពីសមត្ថភាពទៅស្ ياب តែមានគេមើលឃើញយើងមានគេមានគេផ្ដាល់នៅទូនីតិមានគេផ្ដាល់ទូប្រាក់ខែហ្នឹងអញ្ចឹងមានន័យថាមិនមែនមែនខំប្រាក់ខែបានប្រាក់ខែតាមពិតយើងដាំដើមខំដាំអាពូចខំហ្នឹងដាំដាំអាពូចព្យាយាមហ្នឹងໂດຍបងបងសម្បត្តិហ្នឹង ក៏លើកឡើងកសាស្ត្រជាយមដល់ពេលផលបានមកគឺជាការតក់ចិត្តការជឿជាក់អឺការដែលគេមានអារម្មណ៍ថាយើងអាចគេពឹងពាក់បានអីចឹងអញ្ចឹងមានពេលកន្លែងខ្លះដាំផលនេះចាញ់ផលនោះដែរមាននេះថាដាំក្រប់នេះដល់ពេលដល់ពេលផលរបស់វាវាចាញ់រៀងផ្សេងបន្តិចដែរបើតែយ៉ាងណាក៏ដោយវានៅក្នុងលំនាំតែមួយទេបើស្ថាបតើយើងដាំអាល្អឬក៏អា positive អាអាហ្នឹងមិនយើងបាន positive អញ្ចឹងនៅក្នុងអឺ កលៃនឹងចេះខ្ញុំចង់បដោតលើពាក្យមួយអានេះក៏ខ្ញុំនិយាយមិញនេះថាឥឡូវនេះខ្ញុំជឿថាអ្វីដែលបងប្អូនចង់បានទាំងអស់គ្នាទាំងមុខទាំងអស់គ្នាតើយើងចង់បានអីខ្ញុំជឿថាចង់បានរបស់ពីរដែលយើងទាំងអស់គ្នាចង់បានទាំងខ្ញុំទាំងលោកគ្រូច័ន្ទរដ្ឋាអ្នកគ្រូច័ន្ទដេតទាំងបងប្អូនទាំងអស់បាទចង់បានរបស់ពីរទី1គឺគេហៅថាភាពរងរឿងណាបាទមានន័យថាចង់ឲ្យគ្រួសារយើងនឹងមានលុយមានកាក់គ្រប់គ្រាន់បាទ ឡើងខ្វល់ពីរឿងទ្របសម្បត្តិអីចឹងយើងចង់បានអានឹងមានន័យថាគេហៅថាភៀបសម្បូររុងរឿងភៀបសម្បូររុងរឿងពីណាក៏ចង់បានដែរហើយមួយទៀតមានន័យថាយើងចង់បាននៃសក្តិដ៏សុខដែលវិនៅក្នុងចិត្តបាទពូពេលខ្លះអាភៀបសម្បូររុងរឿងនឹងពេលខ្លះមានមែនប៉ុន្តែអត់បានអាសក្តិដ៏សុខមិនក្នុងចិត្តទេអញ្ចឹងខ្ញុំឃើញដល់បងប្អូនមួយចំនួនហាក់បីដូចជាបានតែមួយខ្វះមួយបានភៀបសម្បូររុងរឿងខ្វះអា ក្តីសុកនៅក្នុងចិត្តបណ្ដេអ្នកខ្លាចបានសុកក្តីក្នុងសុកចិត្តបណ្ដេដល់វិង ्ञ ាទៅទ្របអត់មានង ्ञ ាទៅកូនបានសុកខ្លួនឯងបណ្ដេដល់ពេលដល់កូនអត់សែងសុបាយប្រពន្ធអត់សែងសុបាយចឹងណាបណ្ដេបានសុកខ្លួនឯងតើមានវិធីអីបានទាំងពីរអត់អាហ្នឹងវាជាគេហៅថាជាសំណួរមួយរឿងពិបាកណាអញ្ចឹងបានខ្ញុំគេថាឥឡូវគួរតែយើងដាំអីចឹងអញ្ចឹងខ្ញុំជឿថាអាទីមួយដើម្បីដាំក្របអីសុបសំទោតើយើងដាំក្របអីដើម្បីទទួលបានភាពរុងរឿងមឹងយ៉ាងណាបាទ អ <cður> ញ្ចឹងខ្ញុំគាត់ថាមានតែដាំក្របអឺគេហៅថាទ្របខំខ្ញុំថាពូចយកពូចអីយកមកដាំឲ្យដាំមកឡូវអញ្ចឹងខ្ញុំថាខ្ញុំចង់ឲ្យបងប្អូនដែលកំពុងស្ដាប់ថ្ងៃនេះហ្នឹងណាចង់ដាក់ដាំហ្មងបាទដាំក្របមួយហ្មងគឺក្របខំបាទតែមួយម៉ាត់អញ្ចឹងបាទក្របខំពាក្យថាខំមួយម៉ាត់ហ្នឹងគឺថាវាវាអាចចូលនៃចរិតតែដើម្បីកុំឲ្យពិបាកយល់បាទដូចសពថ្ងៃខ្ញុំក៏ខំ បងកខំអ្នកជំនាញដែតកខំគ្នាយើងទាំងអស់បងបងប្អូនទាំងអស់ខ្ញុំជឿថាបើសិនជាខំពូជខំនឹងវានឹងផ្ដាល់នៅផ្លែផ្កានឹងឯងផ្លែផ្កាគេហៅថាភាពរុងរឿងទៅថ្ងៃក្រោយអញ្ចឹងហើយនៅក្នុងសម័យកូវីដនេះបងប្អូនយើងបើលើបើសិនឥឡូវយើងយកចែកបន្តិចណាបងប្អូនដែលជានិស្សិតដាំក្របខំហ្មេចបងប្អូនដែលជាកម្មករដាំក្របខំហ្មេចបងប្អូនដែលកំពុងធ្វើការឲ្យក្រុមហ៊ុនផ្សេងផ្សេងដាំក្របខំហ្មេចជាពិសេសនៅក្នុងសម័យកូវីដនេះគឺយើងលែងសំចៃ យើងមិនខ្លាចពេកណាយើងក៏មិនហ៊ានពេកណាបងប្អូនហ្នឹងសតើជិះក្របខំណាក្របប្រឹងប្រែងក្របខំប៉ុន្តែប្រកបដោយប្រាជ្ញាធម្មតាទេតើណាខំអត់ប្រាជ្ញាក៏អត់សូវមានភាពសម្បូររងរឿងដែរអញ្ចឹងមានន័យថាអមនិងទ្របខំហ្នឹងយើងជួយស្រោចទឹកបញ្ញាចូលទៅដែរបាទអាហ្នឹងបានវាដោះអញ្ចឹងណាបងប្អូនអញ្ចឹងបញ្ញាហ្នឹងបានមកពីណាបញ្ញាបានមកពីការខ្សែបគប់ដែរតើដែលយើងខ្សែបគប់ ច្រើនតើវាបញ្ញាហើយនឹងការអានច្រើនដូចបងប្អូនបានចូលមកថ្ងៃនេះណាយ៉ាងហោចណាស់បើប្រៀបធៀបទៅនឹងចំណេះដឹងខ្លួនឯងកាលពីម្សិលមិញរៀងខខគ្នាតិចហ៎ចឹងហីបងអញ្ចឹងហើយបានខ្ញុំជឿថាអាលើកដាំដាំខំនឹងវាគង់នឹងបានភាពរុងរឿងឯងប៉ុន្តែប្រកបដោយប្រាជ្ញាហើយនឹងការសែបគប់រៀនសូត្រឲ្យបានច្រើនអូខេអញ្ចឹងអាគេខ្ញុំថាថាស្រោចទឹកដាក់ជីចេះណាពាក្យពាក្យថាខំគឺជាពូជអឺអាចថាទឹករបស់វាគឺជាគេហៅថាអឺ មិនថាប្រញ្ញាហើយនឹងយើងមាន G A ថែមទៀតទៅគឺតកតឹងទៅនឹងការផ្សាយគប់អីជាដើមអញ្ចឹងឲ្យតែប៉ណ្ណឹងទៅខ្ញុំជឿថាបងប្អូនខ្លាំងបងប្អូនមើលផ្សាយគប់ស្គាល់ពេចហើយលោកគ្រូហើយច័ន្ទរដ្ឋាស្គាល់ពេច Home Education Class ទៅបាទស្គាល់ពេចបងប្អូនតိတ်ចិត្តច្រើនណាស់ល្អល្អច្រើនសម្អ្វីអ្នកគ្រូច័ន្ទដេតនឹងក៏មានពេចរបស់គាត់ក៏គាត់ចែករំលែកល្អមែនទែនដែរមករយៈខ្ញុំឃើញ improve ច្រើនមែនទែន បាទបានមកពី set guru បានមកពីអីជើចា៎ប <poured fromido> ាទមកពី home education អរគុណអ្នកគ្រូចិត្តនេះសូមដសារបាទគាត់ដាក់ខ្លួនទៅរៀននៅ home education បាទនេះជាជាគំរូនេះខ្ញុំពិតជាមានតម្លៃមែននេះជាគំរូមួយមែននិយាយទៅណាអ្នកខ្លះក៏តាអេលោកគ្រូអឿនអ្នកខ្ញុំអ្នកនេះបេតជាមួយគាត់ខ្ញុំបាក់ប្រហែលអញ្ចឹងខ្ញុំទៅរៀនមួយគាត់ទៅអីប៉ុន្តែគាត់ដាក់ខ្លួនទៅហើយគាត់បានអ வை មែនអូខេចុងក្រោយបងអស់បងប្អូនអឺចឹងគ្របបងប្អូនខំ ដាំមិញដាក់មកក្របបងប្អូនដាំបើក្របទៅឥឡូវខ្ញុំសូមឲ្យមួយទៀតតើសក្តិសមដូចសក់នៅក្នុងចិត្តដាំក្របអីបាទដាំក្របអីបងប្អូនទាំងអស់គ្នាអឺទ្របដែលខ្ញុំនៅក្របដែលខ្ញុំចង់ឲ្យបងប្អូនដាំគឺទ្របចេតនាបាទចេតនាបងប្អូនដាំក្របចេតនាពីព្រោះពាក្យថាចេតនានេះបើនៅក្នុងការស្រាវជ្រាវដោយសារខ្ញុំបានទៅវិបាសនាដែលគូជឿនដែរក៏បានទៅដែរ10ថ្ងៃនេះខ្ញុំបានស្រាវជ្រាវឃើញថាចេតនាទេដែលវា ដោយកុំព្យូទ័រអញ្ចឹងដូចគេហៅ memory បាទ memory អាអា flash របស់យើងហ្នឹងកាលណាឲ្យតចេតនាយើងល្អគឺវា save ចូលភ្លាមអញ្ចឹងមានន័យថា save as អ្នកបងប្អូនអ្នកចេះអង់គ្លេស save as ហ្នឹងមានន័យថាយើងបើបសិនជានៅមើងបងប្អូនអត់ចេះអង់គ្លេសនិយាយពាក្យស្អីដែរឲ្យឆាប់ឆាប់យល់មានន័យសំសនសំបាទសនសំអញ្ចឹងឲ្យតែថាយើងមានចេតនាល្អ គឺសំសំចូលបាត់អឺមានចេតនាមិនល្អក៏សំសំចូលឥឡូវបងប្អូននិយាយថាយើងជីកមកតាមផ្លូវចោះគេច្រែម៉ូតូពីមុខយើងគេកំផ្លេលានដាក់យើងហើយបើសិនជាយើងអឺជេរគេចេតនាអីគេអាហ្នឹងបងប្អូនចេតនាអត់ល្អកាលណាចេតនាអត់ល្អវាសាវចូលដែរអញ្ចឹងហើយបងប្អូនមានន័យថាអ្នកគឺជាផល ໃນការ સેવ របស់អ្នកមានໃນក្នុងນີ້មានໃຫ້ຈັ່ງមាននេះតែហេតុអីបានជាយើងមកដល់ឥឡូវហ្នឹងរៀងចឹងដោយខ្ញុំហីហើយមានលុយប៉ុណ្ណឹងមានគ្រួសារចឹងអីចឹងដោយសារតែការ સેવ របស់ខ្ញុំពីអតីតមកហើយបើសិនជាតាមព្រះសមាសំពូតប្រកាសជាមានពីមុនមកມັນមិនទៅមកឡូវវិញចឹង સેવ ច្រើនណាចឹងបងប្អូនទាំងអស់គ្នាចេតនាគឺអាច સેવ បាន ហ at... kind of like... internet... really ើយទាំងអស់គ្នាបងប្អូនមានសណ្ដានខុសខុសគ្នាគេហៅនៅពេលដែលយើងសាវបានអាសាវខាងក្នុងគេហៅសណ្ដានរបស់យើងអញ្ចឹងហើយបានអ្នកខ្លះបងប្អូនកុំវាយតម្លៃគាត់ពេលខ្លះគាត់ឆ្លងកាត់រឿងអត់ល្អទេដែលគាត់មនុស្សមិនល្អប៉ិនអាខាងក្នុងគាត់យើងអត់បានដឹងទេថាតើគាត់មានសណ្ដានហ្មិចហើយអ្នកខ្លះដែលកំពុងល្អមើលទៅឃើញល្អនឹងប៉ុន្តែជួនកាលអាខាងក្នុងហ្នឹងអាសណ្ដានហ្នឹងក៏មិនល្អដែរអញ្ចឹងហើយបានបងប្អូនកុំគัวវាយតម្លៃមនុស្សលឿនពេក ចម្ពោះអ្នកដែលមិនល្អហើយក៏កុំទទួលស្គាល់លឿនពេកបាទចម្ពោះមនុស្សដែលល្អប៉ុន្តែអាកន្លែងហ្នឹងធម្មតាទេខ្ញុំគ្រាន់តែប្រាប់ផែនទីដើម្បីបងប្អូនអាចធ្វើដំណើរទៅអ្វីដែលសំខាន់មែនទែនគឺខ្លួនឯងតើចាប់ពីឥឡូវទៅបងប្អូនចង់សន្សំ save as ហ្នឹងជាចេតនាល្អឬក៏ជាចេតនាមិនល្អបងប្អូនប្រឹងព្យាយាមនិយាយឲ្យគេជឿចាប់ឬក៏និយាយឲ្យគេ สบายจิตប៉ុន្តែមិនមែនប្រឹងអីបងប្អូនតែនឹងចង់និយាយថាចេតនាចេតនាដូចបងហៅច័ន្ទរដ្ឋាគាត់ចេតនាអីគេចេតនាគាត់គឺចង់ចែករំលែកនៅបាត់ពិសោធន៍របស់គាត់ហើយចេតនាដែលខ្ញុំមកចែករំលែកនេះគាត់ជាចេតនាល្អដែរມັນចង់ល្បីទេព្រោះខ្ញុំມັນល្បីប៉ុណ្ណឹងល្មមមកចង់និយាយថាມັນទីខ្លាំងឯងល្បីពេកអត់ទៅស្រួលទេព្រោះខ្ញុំឃើញតែល្បីខ្លាំងពេកគាត់ມັນស្រួលប៉ុន្តែនឹងចង់ល្បីចឹងណាតែគ្រាន់ថាចេតនាដែលល្អមែនទេគឺចេតនាចង់ជួយ បើសិនជាខ្ញុំមកក្នុងន័យអ៊ីចឹងមែនវាសាវចូលទៅក្នុងអាហាររបស់ខ្ញុំធ្វើឲ្យខ្ញុំពីមួយថ្ងៃទៅមួយថ្ងៃវាកាន់តែល្អទៅបងបើគេខ្ញុំអស់ម៉ោងដឹង10នាទីដូចជាមើលទៅល្មមហើយអ្វីដែលខ្ញុំចង់និយាយគឺប៉ុណ្ណឹងមានន័យថាសាប់រស់ពុជណាបានផលហ្នឹងហើយបើសិនជាបងប្អូនចង់បាននៅគេហៅថាភាពសម្បូររុងរឿងដាំក្របខំបងប្អូននឹងជ្រូតកាត់នៅក្នុងរយៈពេលប្រហែលឆ្នាំទៀតហើយបើសិនជាចង់បានសេចក្តីសុខនៅក្នុងចិត្តដាំក្របចេតនាល្អ បាទចាំមើលបើខ្ញុំមានពេលនឹងទទួលមកវិញថែមខ្លះបើមានពេលព្រៃសង្ស័យអស់ពេលបាទអរគុណច្រើនដល់លោកគ្រូកឹមអឿនខាងនៃ Home Education ដែលបានចូលរួមចែកដុំលេចទៅលើតកតងនឹង concept ឬក៏កោគណិតបុគ្គលសាព្រោះពូចណានឹងទទួលបានផលនឹងសំខាន់មែនតើគឺពូចឬក៏ការដាក់ពូចស្អីដើម្បីឲ្យយើងទទួលបានភាពរុងរឿងនិងសេចក្តីសុខក្នុងចិត្ត ត្វ័យបតាអមានវិធីជាច្រើនបានលោកគ្រូបានចែកដំណេចទៅលើដាក់អសអខំនិងអសអចេតនាកាលណាយើងដាក់ពូចខំនោះវានឹងធ្វើឲ្យយើងរុងរឿងហើយយើងដាក់ពូចចេតនាវានឹងធ្វើឲ្យយើងមានជីវិតមានសេចក្តីសុខអញ្ចឹងអវ័យវ័យនៅក្នុងជីវិតរបស់យើងគឺកើតឡើងពីការសន្សំ មានន័យថាសំណគឺជាការសារព្រោះដែលយើងបានសារព្រោះហើយយើងទទួលបានផលដូចគ្នាដែរអរគុណច្រើនមែនតើស្នេហ៍លោកគ្រូដែលបានចូលរួមចែកទំលេចទៅលើគោគំនិតដែលបកគលសារព្រោះពូចណានិងទទួលបានផលនឹងចុះលោកស្រីទិវចង់ដេញវិញមានអវ័យដែលលោកស្រីចង់ចែករំលែកឬក៏ចង់បង្ហាញប្រាប់មនុស្សជាថាអ្នកមិនអាចឆ្លងផុតពីបកគលសារព្រោះពូចណានិងទទួលបានផលនឹងទេសូមអញ្ជើញ ហើយហេតុអីបងអ្នកដឹកនាំចាំបាច់ត្រូវតែប្រកាន់យកនេះអូខេចាចាអរគុណចាចានឹងខ្ញុំទិញចន្ទទេសូមគោរពជំសូមក្រាបស្វាយអង្គព្រះតេជៈនិធិដ៏ក្រប់ព្រះអង្គហើយសូមគោរពអៃដอมលោកជំទាវលោកលោកស្រីលោកគ្រូអ្នកគ្រូនិងបងបងទាំងអស់ដែលបានទស្សនាការផ្សាយបន្តផ្ទាល់របស់เพจរបស់កម្មវិធី leadership D របស់យើងនៅក្នុងថ្ងៃនេះចា និងខ្ញុំសូមចូលរួមចាស់ក្នុងប្រធានបកគលសាប្រុសពូចណាទទួលបានផលនោះចានិនខ្ញុំដឹកឃើញដល់មកក្លានឹងបកគលសាប្រុសពូចណាទទួលបានផលនោះនឹងក៏ដឹកឃើញដល់ទ្រឹស្ដីកម្មផលចាទ្រឹស្ដីហេតុនឹងផលចាអឺលហូតដល់ពេលមួយនិនខ្ញុំបានបង្កើតដោយដូចបានដូចដូចបានយល់នៅ នៅរឿងមួយយ៉ាងឬក៏ពាក្យមកឃ្លាចូលមកដល់ក្នុងខ្លួនខ្ញុំហើយខ្ញុំបានចៃដម្លែកទៅបុគ្គលិករបស់ខ្ញុំហើយនឹងអ្នកដែលខ្ញុំបានស្គាល់នឹងថាអូខ្ញុំបានខ្ញុំបានយល់ហើយហេតុអីចាហេតុអីខ្ញុំថាអូតាមពិតរឿងអ្វីៗដែលកើតឡើងបើសិនជាយើងបង្កហេតុមិនដល់ផលនឹងមិនកើតទេចា ផលល្អក្ត ਾਇ យផលអក្រក់ក្ត ਾਇ យខ្ញុំឧទាហរណ៍បើសិនជាយើងខិតខំធ្វើការងារនៅក្នុងក្រុមហ៊ុនយើងចាស់ចាំយើងចង់ឲ្យក្រុមហ៊ុនយើងទទួលបានជោគជ័យខាងផ្នែកបោះពំអញ្ចឹងបើសិនជាយើងបង្កហេតុល្អដែលនាំឲ្យការបោះពំយើងនឹងបានល្អបម្រើសេវាកម្មឲ្យគេមិនបានដល់កម្រិតហេតុរបស់យើងបង្កមិនគ្រប់ទេផលរបស់យើងក៏យើងនឹងមិនទាន់ទទួលដែរដូច្នេះទោះជាផលល្អក្ត ਾਇ យទោះជាផលអក្រក់ក្ត ਾਇ យបើយើងបង្កហេតុនឹងមិនទាន់គ្រប់ ផលនឹងមិនតន់ចាញ់ឧទាហរណ៍មានអ្នកខ្លះគាត់បង្កគាត់គាត់ប្រព្រឹត្តអំពើអាក្រក់តែមើលទៅដោយគាត់ទទួលបានផលអាក្រក់នឹងឯងចាអញ្ចឹងមើលទៅដោយថាត្រឹសស្ដីកម្មផលនឹងឬត្រឹសស្ដីបកលសាព្រោះពូចណានឹងទទួលបានផលនោះនឹងដូចអត់តํานើការទេការពិតមិនមែនទេ គ so, ្រាន់តែហេតុដែលគាត់បង្កនឹងវាមិនទាន់គ្រប់ទៅផលមិនទាន់ចាញ់ចាអញ្ចឹងត្រឹស្ដីកម្មផលនឹងត្រឹស្ដីបកលសັບព្រោះពូចណាទទួលបានផលនោះគឺជាត្រឹស្ដីដែលដូចថាពិតប្រកបណាអឺសុំលោកលោកជំទាវលោកលោកស្រីនឹងបងប្អូនទាំងអស់ក៏មានការមិនតិលសង្ស័យចាมันមានការមិនតិលសង្ស័យទេដល់ពេលមួយនឹងខ្ញុំស្렵តាមាននៅក្នុងចិត្តកើតឡើងមកហ្មងព្រោះពេលខ្លះ មានអារម្មណ៍ថានាងខ្ញុំផ្ទាល់តែម្ដងនៅតាមការដែលយើងធ្វើការហៅការខិតខំប្រឹងប្រែងកសាងខ្លួនឯងកសាងគ្រួសារនិងកសាងក្រុមហ៊ុនហ្នឹងមានអារម្មណ៍ថាពេកខ្លះទទួលការបាក់ទឹកចិត្តដោយសារការបរាជ័យហើយក៏ឆ្ងល់ថាអញ្ចឹងត្រឹស្ដីកម្មផលឬក៏ត្រឹស្ដីបកលសាប្រុសពុជណាទទួលបានផលនោះហាក់ដូចជា ពេលខ្លះត្រូវពេលខ្លះមិនត្រូវទេដោយសារតែយើងឃើញថាអូយើងខំណាហើយយើងខំកសាងយើងខំឯអីហ�តអីបានមិនទទួលបានផលនឹងអញ្ចឹងអពេលមួយដូចមានអីដែលចូលមកបង្ហាញប្រាប់តែម្ដងថា ថាអ្វីដែលខ្ញុំទើបបកកាតពាក្យថ្មីនឹងថាបើឲ្យបកកបង្កមិនគ្រប់ទេផលក៏មិនតាន់ចាញ់ដែរទោះជានឹងល្អក្ដោយទោះជានឹងអាក្រក់ក្ដោយអញ្ចឹងគឺទ្រស្ដីដែលយើងបានលើកឡើងនៅថ្ងៃនេះវិភាក្សាគ្នានឹងគឺទ្រស្ដីបកគលសាប្រុសពុជណាទទួលបានផលនោះនឹងគឺជាទ្រស្ដីដែលប៉ិតចាគឺជាការប៉ិតនៅក្នុងលោកនេះចាក្រាន់តែយើងត្រូវយល់បន្ថែមមួយទៀតថាគ្រប់ តើផលចាញ់ទោះជាហេតុល្អឬក៏ហេតុមិនល្អក៏ដោយហើយដោយសារនាងខ្ញុំបានស្រាវជ្រាវអំពីទ្រឹស្ដីនឹងនៅក្នុងសភៅសិក្ខាបទព្រះពុទ្ធនេះនាងខ្ញុំឃើញថាល្អមែនតែនហើយនាងខ្ញុំមិនអាចនឹងមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការនិយាយឲ្យបានត្រឹមត្រូវ100%ដូចនេះនាងខ្ញុំចង់សូមអនុញ្ញាតលោកគ្រូឲ្យអានសិក្ខាបទនឹងទាំងស្រុងអំពីក្នុងកថាបតទ្រឹស្ដីកម្មផលឬក៏បកគលសាប្រុសពុទ្ធណាទទួលបានផលនេះនៅក្នុងពេលនេះចា៎ អញ្ចឹងនេះខ្ញុំសូមអានទាំងស្រុងអឺការតកតងរបៀបហេតនិងផលចាចំពោះຕົកនីមួយនីមួយតែងតែមានហេតហើយក៏មានមតិបាយមួយដើម្បីនឹងរំលត់ຕົកនោះបានដែរព្រោះហេតអ្វីៗក៏ព្រោះតែនៅក្នុងលោកអ្វីៗទាំងអស់សត្វតែជាលទ្ធផលនៃការប្រកួតប្រជែងដ៏ធំធេងរវាងហេតនិងផលរវាងហេតនិងលក្ខខណ្ឌចានៅក្នុងសភើនិយាយថាហេតនិងលក្ខខណ្ឌ អ wayway ទាំងនោះនឹងវិនិច្ឆ័យទៅវិញបាទកាលណាហេតុនិងលក្ខណ្ឌទាំងនោះផ្លាស់ប្ដូរឲ្យបាត់ទៅវិញភ្លៀងធ្លាក់ខ្យល់បក់ផ្ការីកឡើង fluctuate ជ្រុះក៏សត្វតែមានហេតុពលគឺកាត់ឡើងឲ្យស្លាប់ទៅវិញទិរុកកាត់ឡើងទៅតាមលក្ខណ្ឌរបស់មេដាបេដាវាបានធំធាត់ឡើងដោយសារចំណីអាហារហើយសតិបញ្ញាវាលូតលាស់ឡើងដោយសារចំណេះវិជ្ជានិងការពិសោធន៍រូបកាយនិងសតិបញ្ញាទាំងពីរនេះ ទៅតាមហេតុហើយវិវត្តប្រែប្រួលដោយសារហេតុផ្សេងៗក្រឡាស umn ាញ់ចាក់ស្រេះឡើងបានដោយសារតែកំណួចចំណងយ៉ាងណាមិញអ្វីៗទាំងអស់នៅក្នុងលុកនេះជាប់តកតងគ្នាបានដោយសារតែចំណងដូចនេះដែរការកត់ថាក្រឡាស umn ាញ់វាគង់នឹងនៅដៃឯឯនោះជាការយល់ច្រឡំមួយដ៏ធំស umn ាញ់កាត់ឡើងដោយសារក្រឡាស umn ាញ់ជាច្រើនជាប់តកតងគ្នាហើយក្រឡាស umn ាញ់នីមួយនីមួយត្រូវការក្រឡាស umn ាញ់ដទៃទៀតជាចាំបាច់ ការឈឺរីកឡើងដោយសារហេតុច្រើនប្រការស្លឹកឈើជ្រុះក៏ដោយសារហេតុច្រើនប្រការដែរបើគ្មានហេតុទាំងនេះទេផ្កាក៏មិនរីកស្លឹកឈើក៏មិនជ្រុះដែរផ្កាឈឺរីកដោយសារមានហេតុផ្សេងៗស្លឹកឈើជ្រុះក៏ដោយសារតែមានហេតុផ្សេងៗដូចគ្នាដែរអ្វីៗទាំងអស់សុទ្ធតែទទួលការប្រែប្រួលគ្មានអ្វីដែលនឹងនៅថិតថេរដោយឯងឯងឡើយដល់គ្មានអ្វីដែលគង់នៅบ้านដោយឥតប្រែប្រួលនោះទេ រឿងតែមួយគត់ដែលថាត់ថេចិននិចដោយអិតប្រែប្រួលនៅក្នុងនោះគឺអវយវ័យទាំងអស់កើតឡើងដោយមានហេតុមួយហើយវិញនេះទៅវិញក៏ដោយសារតែមានហេតុមួយដូចគ្នាចា៎ការតាក់ទងរវាងហេតុផ្សេងផ្សេងតើរឹកគលនៃទុកព្រួយនិងកង្វល់នៅកន្លែងណាទៅបើគិតឲ្យល្អន់ទៅរឹកគលវានឹងនៅជាមួយនឹងមនុស្សដែលល្ងងឲ្យមានតណ្ហាជាច្រើនលឹះលុបចា៎ នៅក្នុងកតហកម្មដែលបង្ហាញអំពីហេតុនឹងផលនេះបង្ហាញតពីលោកគ្រូមានប្រសាសន៍ថាអឺការធ្វើប្រកបដោយបញ្ញាអញ្ចឹងយើងមើលទฤษฎីកម្មផលនេះបើសិនជាយើងបង្កហេតុណាយើងនឹងទទួលបានផលនោះបើសិនជាយើងបង្កហេតុដោយដោយយើងបង្កហេតុដោយអត់មានបញ្ញាក៏យើងនឹងទទួលបានលទ្ធផលនោះ តាមទៅយ៉ាងដែរអញ្ចឹងការហ ائد ការខំរបស់យើងក៏ប្រកបដោយប្រាជ្ញាក៏ប្រកបដោយចំណេះដឹងដូច្នេះហើយដែរលោកគ្រូបកកាត Home Education ឡើងនៅក្នុងសម័យ Covid ហ្នឹងណាវាជាការបង្កហ ائد មួយដែលល្អភាសាបំផុតសម្រាប់ជនជាតិយើងហ្នឹងឯងសម្រាប់សម្រាប់សាក្រិនយើងចាសម្រាប់កូនខ្មែរយើងដើម្បីបង្កើនប្រាជ្ញាចាសំខាន់ណាស់អញ្ចឹងការបង្កហ ائد ទោះជាយើងខំខំល្អប៉ុណ្ណាក៏ដោយក៏ប៉ុន្តែมันប្រកបដោយប្រាជ្ញាมันប្រកបដោយចំណេះដឹងដូច្នេះលទ្ធផលរបស់យើងដែលលោកគ្រូចង់បានឲ្យគេមានភាពរីកចម្រើនរុងរឿងលោកគ្រូបង្កើតសាលាហ្នឹងគឺត្រឹមត្រូវណាស់ដោយសារតែនាំឲ្យគេខំហើយខំដោយចំណេះដឹងទៅទទួលបាននៅលទ្ធផលដែលរុងរឿងអឺទៅឡាប់មកវិញទៀតនិយាយពីទฤษฎីកัมផលចាអញ្ចឹងបើសិនជាចេតនាខ្ញុំតពីលោកគ្រូលោកគ្រូមានភាសាល្អមែនតែន គ <mí> ឺយ <míơn ia> ើងប្រព្រឹត្តអីប្រកបដោយចេតនាបើសិនជាយើងខំប្រព្រឹត្តយ៉ាងណាក៏ដោយប៉ុន្តែចេតនារបស់យើងមិនល្អអញ្ចឹងក៏នាំឲ្យកម្មហែតដែលយើងបង្កើតឡើងហ្នឹងក៏នឹងទទួលបានផលមិនល្អដែរអញ្ចឹងចេតនាសំខាន់ណាចាចេតនាសំខាន់ណាជួនកាលយើងនិយាយពាក្យល្អក៏ដោយពាក្យមិនល្អក៏ដោយជួនកាលតែបើពាក្យមិនល្អហ្នឹងនិយាយដើមក្នុងនៃចេតនាដើម្បីឲ្យគាត់ចាកាយប្រែទៅខ្លួនល្អ អ៊ីចឹងអ្នកដែលទទួលគួរតែសង្កេតមើលមិនថាមើលតែសពក្រាយរបស់លោកគូវាសាស្ត្រអញ្ចឹងយើងត្រូវមើលចេតនាគេផងបន្តែបើគេធ្វើល្អដាក់យើងក៏យើងត្រូវមើលចេតនាគេផងថាតើគេធ្វើល្អហ្នឹងគេគឺជាមនុស្សល្អមានទឹកចិត្តល្អចង់ប្រតិបត្តិល្អឬក៏គេមានចេតនាអ្វីមួយយ៉ាងចាអញ្ចឹងយើងមើលសម្គាល់ឲ្យដល់ដល់ចេតនាទៀតទើបត្រឹមត្រូវចា ចានាងខ្ញុំសូមចូលរួមប៉ណ្ណិងចំពោះទិសដីកម្ពុជាចុងក្រោយនាងខ្ញុំសូមរំលឹកឡើងវិញគឺបកគលសាប្រុសពុជណាគឺរមែងទៅធ្វើបានផននោះគឺពិតប្រកបចាគឺជាសច្ចភាពនៅក្នុងโลกប៉ុន្តែយើងត្រូវចាំមួយទៀតថាធ្វើឲ្យវិក្តាយបង្កហេតុឲ្យគ្រប់ទើបផលកើតឡើងចាសូមអរគុណអរគុណចាដល់ចំពោះលោកស្រីទីវចានេតដែលបានចូលរួមចែកទំលឹក យ៉ាងពឹកស្ដាជាពិសេសបានអានខ្លឹមសារពីហេតុនិងផលរបស់ព្រះពុទ្ធរបស់យើងដែលបានធ្វើការចងក្រងហើយខ្ញុំកត់ថាសុភឺដែលនិយាយអំពីគេហៅសខាបតព្រះពុទ្ធនេះគឺបងប្អូនអាចធ្វើការតាមស្វែងសិក្សារៀនសូត្របន្ថែមពីព្រោះក្នុងគោលគំនិតរបស់ព្រះពុទ្ធមួយមួយគឺពុទ្ធជាបានបង្កប់នៅភៀបសីជំនឿនិងអស្ចារ្យមែនតើ នេះអឺវាគ من របស់យើងព្រឹកមិញថាភៀបអស់ចារពេកនឹងមនុស្សធម្មតាផៃជាពិបាកយល់ពិបាកមានអញ្ចឹងលុះតើតយើងអភិវត្តភៀបដែលខ្ពងខ្ពស់របស់យើងទើបយើងអាចយល់ឬក៏តើបយើងអាចបង្កល់ឲ្យមានក្នុងនឹងដែរអ្វីដែរខ្ញុំគិតថាសំខាន់មួយទៀតនោះបុគ្គលជាច្រើនក៏តែងតលើពាក្យនឹងហ្នឹងឯងបុគ្គលសាព្រោះពូចណានឹងបានផលនឹងដូចលោកស៊ីទីវចន្ទដេថាលោកតੁੱបនឹងគេឃើញពីមុនក៏គេអត់ឃើញដែរប្រាប់ម៉េចក៏នៅតែមិនជឿដែរ ឥឡូវ <t> នេះ ਲੋ កៗឃើញថានឹងហេតុមិនដល់គឺផលវាមិនកើតណាហេតុវាមិនតាន់គ្រប់ផលក៏វាអត់តាន់ចាញ់អញ្ចឹងហាក់បើដូចជា ਲੋ កបានធ្វើការគេហៅថា alignment មានន័យថាបើដូចជាត្រាស់ដឹងឬក៏យល់ដឹងនេះការបិទរបស់វាប៉ុន្តែបើកូនយើងផ្សេងផ្សេងទៀតហាក់បើដូចជាកត់នៅតែសម្បកសម្បកខាងក្រៅដែលมันបានជួលពីក្លឹមរបស់វាទេអញ្ចឹងធ្វើមិនដើម្បីឲ្យទាំងអ្នកដឹកនាំយើង ទាំងបជាជីវិតរបស់យើងគួរតែចងចាំហើយរស់និងរៀនឬក៏អនុនៅជាមួយវាតតងតឹងបកលសាប្រុសពុយណានឹងទទួលបានផលនឹងហ្នឹងអញ្ចឹងអាចថាចាប់ដើមពីលកស្័យទិយយ៉ាងដេតមុនតើមានស្អីដែលគួរឲ្យពួកគាត់ងាយក្នុងការចងចាំថាត្រូវតែចងចាំបកលសាប្រុសពុយណានឹងទទួលបានផលហ្នឹងសូមអរគុណខ្លីខ្លោអរគុណលោកគ្រូលោកគ្រូ ឲ្យបានចូលរួមកន្លែងហ្នឹងខ្ញុំក៏ភ្ជាប់ជាមួយលោកគ្រូបានលើកឡើងកាពីខាងដើមលោកគងងលើកឡើងហ្នឹងគឺងាយស្រួលងាយស្រួលយល់ណាស់ចាគឺលោកថានៅពេលដែលរោគជាតិអីមួយកើតឡើងនៅពេលដែលដំណាំហ្នឹងកើតឡើងថាតើកើតមកដល់វាថាមានអីគឺមានក្រពើចចាគឺមានរកពូចអញ្ចឹងអឺលោកបងប្អូនទាំងអស់លោកលោកស្រី ចាអាដាមលោកជំទាវពិចារណាមើលបើសិនជាអាដាមលោកជំទាវលោកលោកស្រីយកក្របស្វាយមួយយកទៅដាក់នៅក្នុងដីថាតើពេលដែលក្របស្វាយនឹងដុះឡើងមកណាតើវានឹងអាចចេញផ្្លែម្នាស់ឬអត់តើវាអាចចេញអឺតើវាអាចចេញទៅជាធូរេនឬអត់តើវាអាចចេញទៅជាផ្្លែទឹកដោះឬអត់តើអាចចេញទៅជាផ្្លែកណៅឬអត់ចា ពុតជីមិនអាចមែនអត់ចាបន្តែបើថាំងអត់ទេអាចមានដើមនឹងឃើញផ្លែវាចេញមកចុះមែនគឺគឺគេផ្សំទេគឺគេប្រើអ្វីមួយយ៉ាងទៅនៅលើវាទេមិនមែនជាធម្មជាតិប៉ុតទេអញ្ចឹងបើរបស់ប៉ុតមែនគឺយើងដាក់ពូជអីយើងដាក់ក្រប់អីវាប្រកបជាចេញផលនោះហើយក៏បន្តែដែលជាអកំបាំងដែលធ្វើឲ្យលោកលោកស្រីនិងបងអូនទាំងអស់មិនអាចទទួលបានអឺ มันអាចតទួលយកចូលជាជាចាក់លើរឿងនឹងថាជាសច្ចភាពដោយនឹងខ្ញុំធ្លាប់សង្ស័យគឺដោយសារតែម្យ៉ាងនឹងឯងដែលនឹងខ្ញុំបានលើកឡើងពីខាងដើមគឺមកពីយើងបានបកកោហេតនឹងហើយហើយយើងមិនឃើញផលកើតឡើងសោះយើងបកកោហេតនឹងហើយយើងមិនបានឃើញផលកើតឡើងសោះដោយសារតែភ្ជាប់ជាមួយទฤษฎីនឹងត្រូវមានរឿងមួយទៀតថារឿងអ្វីក៏ដោយបើសិនជាផលมันគ្រប់បើសិនជាហេតมันគ្រប់ផលมันកើត បើសិនជាហេតុមិនគ្រប់គ្រាន់ទេផលក៏មិនចេញចាដូច្នេះហើយអាកំបាំងមួយនឹងហើយដែលធ្វើឲ្យយើងហាក់ដូចជាមិនជឿនៅពេលដែលយើងធ្វើល្អព្រោះថាអីលោកលោកគ្រូហើយចាន់តថាលោកក៏ធ្លាប់លើកឡើងដែរថាអឺទ្រឹស្ដីរបស់លោកគ្រូថាបើសិនជាយើងធ្វើល្អបកលសាប់ព្រោះពុជណាទៅទូបានផលនោះគឺព្រះប្រព្រឹត្តចាលោកគ្រូថាបើយើងប្រព្រឹត្តអំពើល្អយើងមិនថោក អំពើអក្រក់មិនថ្លៃមានន័យថានៅពេលដែលយើងប្រព្រឹត្តល្អយើងមានអារម្មណ៍ថាវាចេញផលល្អសោះយើងមានអារម្មណ៍ថាអ្វីដែលយើងធ្វើនឹងវាថោកណាហើយអ៊ីចឹងជួនកាលអាចរឿងអក្រក់នឹងវាទៅជាមានតម្លៃថ្លៃជាងមកទិញអំពើល្អរបស់យើងចាប៉ុន្តែត្រឹមស្ដីមកលោកបច្ចៈហើយយើងត្រូវតែគិតមកខ្លួនឯងថាអំពើល្អរបស់យើងមិនថោកទេហើយអំពើអក្រក់มันអាចមានតម្លៃថ្លៃជាងអំពើល្អរបស់យើងមកទិញយើងបានទេទោះជាអំពើល្អរបស់យើងមិនទាន់ចេញផលក៏ដោយ អញ្ចឹងបើសិនជាភ្ជាប់ជាមួយនឹងទฤษฎីកំផលបើភ្ជាប់ជាមួយនឹងសព្ទស័ព្ទបកគលសាប្រុសពូចណាទៅទួលបានផលនោះញញខ្ញុំសូមឲ្យចាំតែម្យ៉ាងពីថ្ងៃនឹងតទៅចាំមកឃ្លាទៀតសូមឲ្យផ្ទៃតោះមិនមែនចាំតែម្យ៉ាងទេគឺថាបើលោកលោកស្រីអ្នកនាងកញ្ញាបង្កហេតុមិនគ្រប់ទេផលនឹងមិនចេញបើសិនជាយើងបានចង់ចង់បានហេតុនឹងចេញលឿន យើងត្រូវចង់បានឧទាហរណ៍ថាបើសិនជាយើងចង់បានលទ្ធផលរយៈពេល3ទៅ4ខែលោកគ្រូប៉ែជាស្រូវយើងដាំ3 4ខែលោកគ្រូចាយើងគួរតែដាំស្រូវបើសិនជាចង់បានលទ្ធផល3 4ខែយើងគួរតែចង់ដាំគួរតែដាំដើមត្របកុំយកក្របស្វាយទៅដាក់នៅក្នុងដីហើយ3ខែទៀតរំពឹងថាបានផ្លែស្វាយយើងអាចកាត់រឿងនឹងមិនដល់បើសិនជាយើងចង់បានផលនៅក្នុងរយៈពេលមួយឆ្នាំយើងគួរតែដាំអីបើសិនជាយើងចង់បានលទ្ធផល100ឆ្នាំយើងគួរតែដាំមនុស្ស យ៉ាងយ៉ាងចឹងចឹងគឺទុំហុំនៃលទ្ធផលយើងចង់បានត្រូវតែមានដំណាក់តំណងជាមួយនឹងហេតុដែលជាកម្មកម្មមកបង្កើតជាផលចាដំណាក់តំណងមួយគニーយ៉ាងចិតស្និទ្ធអញ្ចឹងគឺយើងត្រូវចេះមានគោលដៅធំកណ្ដាលនិងតូចត្រូវតែមានគោលដៅប្រចាំថ្ងៃរបស់យើងថាយើងចង់សម្រេចអីមិនមែនយើងសម្លឹងទៅមើលតែគោលដៅប្រចាំខែរបស់យើងប្រចាំឆ្នាំរបស់យើងនឹង 5ឆ្នាំអនាគតរបស់យើងទេដូច្នេះត្រូវចែកគោលដៅដៅនោះចាជាតូចតូចមកអញ្ចឹងបើសិនជាយើងចង់បានធ្វើមិនអ្នកគ្រូបើសិនជាខ្ញុំចង់បានលទ្ធផល10ថ្ងៃក្រោយផង មកខែផង3ខែផងហើយនឹងអាឡាត់ផលច្រានោះទៀតដូចនេះយើងត្រូវបែងចែកដីរបស់យើងណាបើលោកគ្រូមានប្រសាសន៍ហ្មងអំពីក្រពប៊ូចដាក់ចាត្រូវមានดําដើមស្វាយកលៃណាខាងខាងជុំវិញកដាលបតបមកดําដើមអីចាក្នុងดําដើមអីដូចនេះយើងនឹងចេញផលជាបន្តបន្តហើយនឹងយើងមានផលធំកើតឡើងដែរនៅថ្ងៃក្រោយចានឹងខ្ញុំសុំជួយរួមប៉ុណ្ណឹង បាទអរគុណច្រើនចំពោះលោកសៃទៀវចាន់ដេតដែលបានជួយធ្វើយ៉ាងម៉េចដើម្បីឲ្យគេហៅថាសច្ចភាពឬក៏ភាពដ៏អស្ចារ្យដែលប្រពន្ធលោករស់ឃើញថាបុគ្គលសាព្រោះពូចណានឹងទទួលបានផលនឹងហើយកុំឲ្យប្រជាជាតិរបស់យើងក៏ដូចជាអ្នកដឹកនាំរបស់យើងអត់ជឿជាក់ឬក៏បដិសេធមិនទទួលយកចឹងលោកបានបង្ហាញពីការដែលយើងដាំពូចស្អីមួយគឺវាតែងទៅចេញ អលទ្ធផលនៃការផ្ការកាន់នឹងជាពិសេសបើយើងដាំដ ाम ស្វាយគឺវាមិនអាចចេញទៅដើមតរេនឬក៏ខ្នោផ្លែខ្នោនោះទេប៉ុន្តែមួយទៀតដែរ local បានបង្ហាញថាទំហំនៃលទ្ធផលរបស់យើងគឺវាតកតងទៅនឹងទំហំនៃហេតដែលយើងបានសាងឬក៏យើងបានដាំយើងមិនអាចដាំដើមមនុស្សរយៈពេល3ខែហើយចង់ឲ្យចេញផលគឺវាហាក់បើដូចជាវាអត់គ្រប់ជ្រុងជ្រោយ ចឹងលោកសេថាវ័យដែលវាអត់តន់ចាញ់ផលគឺផលគ្រាន់តែវាមិនតន់ចាញ់មានន័យថាហេតុមិនតន់គ្រប់គ្រាន់ចឹងយើងគិតថាជាចំណុចមួយដែលអ្នកដឹកនាំរបស់យើងក៏ដូចជាបជាជឿនរបស់យើងគួរតែអាចជឿទុកចិត្តគួរតែធ្វើការអនុវត្តចុះចំពោះលោកគ្រូកំឿនវិញមានអីដែលអាចជួយមើលថាអានឹងយើងគិតថាទសដីនឹងវាល្អហើយគោលការណ៍នឹងវាល្អហើយវាជាសច្ចៈភាពហើយប៉ុន្តែមនុស្សហាក់បើដូចជាមិនចងចាំមិនຮູ້នឹងរៀនឬក៏នៅជាមួយវាសោះ សុំជួយបាទសុំអរគុណតក្កនឹងចំណុចនេះខ្ញុំហាក់បីដូចជាភ្ជាប់ទៅនឹងគុណធម៌ដែលខ្ញុំនឹងចែករំលែកនៅពេលក្រោយបន្តិចនឹងវាជាប់គ្នាអឺរឿងគេហៅថាកាមមានសតិហ្នឹងពីព្រោះណែយើងទាំងអស់គ្នាច្រើនតែស្លាប់សតិស្លាប់សតិហ្នឹងគឺអត់ បាត់ចង់និយាយថាវាបាត់ទៅដែរម្ដងអត់ដឹងថាខ្លួនកំពុងធ្វើអីកំពុងរស់នៅដើម្បីអីវាវាបាត់អាហ្នឹងណាដល់អញ្ចឹងទៅខ្ញុំជឿថានៅពេលដែលប្រដោះគុណធម៌នៅពេលដែលយើងជចេកគ្នាបន្តិចតិចវាអាចជួយឲ្យគាត់ដោះមែនតើអញ្ចឹងឥឡូវខ្ញុំចង់គ្រាន់តែចង់ចេះចោះឲ្យបងប្អូននៅពេលដែលយើងធ្វើដំណើរតាមផ្លូវពេលមុនយើងប្រងចុចសុភ ளே គេនៅខាងមុខយើងទៅគិតថា ខ so nice so ្ញុំខ្ញុំកំពុងដាក់អីចេះកំពុងដាក់អីចេះបាទឬមួយក៏យើងមានអារម្មណ៍ថាយើងខ្ជិលយើងអត់ប្រមងើបព្រលឹមឡើងយើងដឹងថាល្អយើងទៅសួរខ្លួនឯងថាខ្ញុំកំពុងដាក់ដើមអីបាទអញ្ចឹងសួរសំណួរខ្លួនឯងខ្ញុំជឿថាបងប្អូនត្រូវសួរសំណួរខ្លួនឯងឥឡូវនឹងស្អីក៏សួរដែរឥឡូវខ្ញុំនិយាយតែប៉ុណ្្នឹងហ្មងសួរកុំកុំថាខ្ញុំខ្ញុំຮູ້មិនដាល់ឥឡូវនឹងដូចជាស្រួលហើយប៉ុណ្្នឹងហើយ ឥឡូវអត់ទេបាទចង់សួរខ្លួនឯងរាល់សកម្មភាពដែលធ្វើចំខ្ញុំធ្វើអញ្ចឹងឃើញគេចោះឈ្មោះរៀនលွမ်းហើយខ្ញុំអត់ធ្វើអត់អត់ចោះឈ្មោះអញ្ចឹងមិនទៅបាទធ្វើអញ្ចឹងមិនទៅអញ្ចឹងមានន័យថាខ្ញុំចង់ឲ្យចោតជាសំណួរហើយនឹងមានសតិយល់ប៉ុន្តែខ្ញុំចង់បន្ថែមនៅអាកន្លែងសតិនឹងនៅពេលក្រោយបន្តិចទៀតចង់បាទអូខេអរគុណច្រើនជំពរការចូលរួមជាពិសេស ដើម្បីបងប្អូនអាចទទួលយកផលពីការសារព្រោះពួយណាទទួលបានផលហ្នឹងគឺធ្វើមិនឲ្យមានសតិចងចាំជំនាញដឹកជំនាញហើយជាពិសេសថាតើយើងក compung តែដាំអី compung តែកសាងໄວឬក compung បកកើតໄວនោះវានឹងផលនៅពេលចេញនៅពេលអនាគត អក្គុណខ្ញុំគិតថាដោយសារកតាពេលវេលាយើងអាចបានជជែកសីជំរឿបន្ថែមទៅលើគោលគំនិតដែលថាបុគ្គលស័ព្ទព្រោះពូចណានឹងទទួលបានផលនឹងនោះទេយើងនឹងគិតថាបើមានពេលវេលាពេលក្រោយទៀតយើងនឹងអាចជជែកបន្ថែមប៉ុន្តែលើនេះវាដូចសំខាន់ចូលទៅលើគុណធម៌របស់យើងដែលជាបុគ្គលម្នាក់ម្នាក់ហើយលោកតាំងទីក៏បានច្រឹះគុណធម៌កម្ពូលរបស់ខ្លួនគឺសម្រាប់លោករកកំអឿនគឺភាពមានសតិ ហើយចំពោះលោកទីទាវចាន់ដេតគឺតាក់ទងតនឹងភៀបសុចរិទ្ធឥឡូវនេះមានស្អីដែលលោកគ្រូកំអឿនអាចជួយឲ្យអ្នកដឹកនាំរបស់យើងថាដាច់ខាតត្រូវតែមានគុណធម៌ត្រូវតែជ្រើសគុណធម៌មួយដែលហើថាភៀបមានសតិនឹងសម្រាប់ជីវិតរបស់ខ្លួន ដើម្បីឲ្យការដឹកនាំរបស់ខ្លួនដើម្បីឲ្យការកសាងរបស់ខ្លួនហ្នឹងវាមានភាពវៃមួយដែរនេះអញ្ចឹងអាចថាក្នុងនាមជាអ្នកដែល branding ទៅលើរឿងភាពមានសតិនេះតើមានអីដែលគួរឲ្យអ្នកដឹកនាំរបស់យើងបជាជាតិរបស់យើងថាជឿថានឹងត្រូវតែល្អត្រូវតែអះចាទៅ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 យកវាសូមអញ្ជើញលោកគូបាទអរគុណ content បាទលោកអាចារ្យថាឲ្យសូមជម្រាបសួរបងប្អូនសាសនាជាតិថ្មីបងប្អូនកំពុងតែតាមដានទេសនាផ្ដាល់បាទជាមួយនឹងកម្មវិធីទូត អឺទិវីទូតសុឆន្ទៈបាទអូខេនៅក្នុងពេលនេះគឺខ្ញុំបានចិះរើសអឺគុណធម៌មួយនៅពេលដែលលោកគ្រូហាវច័ន្ទរដ្ឋាឲ្យរើសក្នុងនឹងក៏មានមួយចំនួនបាទក៏ឃើញស្រឡាញ់ហើយឃើញល្អហើយបងប្អូនយើងរើសមួយមួយនេះសិតតែក្លឹមក្លឹមល្អល្អអញ្ចឹងគុណធម៌សិតតែយើងអាចថា មានខ្លឹមសារហើយការយកទៅអនុវត្តហ្នឹងសតើបាននឹងបំពេញបន្ថែមឲ្យគ្នាប្រហែលជាมันមានគុណធម៌មួយណាដែលវាដាច់គេសត់នោះទេវាត្រូវពឹងគ្នាទៅវិញទៅមកដូចសម្ណាញ់មិញនៅក្នុងអ្វីដែលអឺអ្នកគ្រូចន្ទដេតអានមិញនេះក៏ខ្ញុំគិតថាເຄີຍជាទម្លាប់បងបងបងប្អូននៅពេលដែលເຄີຍអ្នកគ្រូ tiêu chuẩn net aan វិញមើលទៅតំណងលុយណាណាស្លាកពះស្អាតហើយ aan លុយអញ្ចឹងមើលទៅខ្ជូតហ្មងណាបងប្អូនហ្នឹងហ្វាយបាទផ្សាយទូទាំងប្រទេសអញ្ចឹងបងប្អូនយុវជនក្តីបងប្អូនជាអ្នក roxy ក្តីឥឡូវហ្នឹងយើងកុំបរហាញ ஐ ហ្វូនគ្នាកុំបរហាញរបស់គ្នាប្រគួតឡានគ្នាអីបើអេបើមានយន្តប្រគួតបដាខ្លះបដាបើសិននេះយើងយកអាការ aan ទៅជាលក្ខណៈគេហៅថា ខ្ញុំញុំនិយាយពាកសិចស៊ីណាបើមើលទៅអានខ្ជូតហ្មងណាពាកខ្ជូតវិញណាមើលទៅអានទៅលយហ្មងខ្ញុំចង់ឲ្យបងអូនបងអូនចេញចុះពីលើម៉ូតូទាញសភៅមកសភៅក្រះក្រះអានលយណាក្នុងហ្នឹងមានសភៅភាពជាអ្នកមានកំពូលភាពជា CEO អីជាដើមឬសភៅដតៃទៀតខ្ញុំជឿថាលយខ្ញុំចង់ឲ្យបង្កើតនៅវប្បធម៌ហ្នឹងបាទដើម្បីដាំអាក្របថ្មីហ្នឹងລະមើលបាទដាំក្រែងលុក្រែងលុយើងច្រូតកាត់5ឆ្នាំ10ឆ្នាំទៀត គ <laughs> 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 ឺថាយុវជនយើងពោពេញទៅដោយចំណេះដឹងអ្នកចេះអ្នកដឹងច្រើនទៅគឺថាយើងរីកចម្រើនលឿនណាអញ្ចឹងខ្ញុំថាអានឹងក៏ជាការខ្ញុំភ្លេចជាងនិយាយឲ្យហោព្រោះតែឥឡូវបកត្រឡប់មកនៃគុណធម៌ដែលខ្ញុំផ្សឡាញ់ជាងគេគឺតកតងទៅនឹងភាពមានសតិបាទបងប្អូនពាក្យនេះហៀងបំផាក់យល់ដែរភាពមានសតិមកអង់គ្លេស consciousness consciousness បាទ អឺអញ្ចឹងពាក្យនេះតាមពតទៅអ្នកប្រាជ្ញធ្លាប់យកមកជជែកគ្នាបែកអូហូស្ទឹងហើយអត់ដឹងចេះចប់ទេហើយអ្នកទស្សនវិទូតែញ៉ឹងអញ្ចឹងបាទជជែកគ្នារឿងដដែលដដែលរាប់រយរាប់ពាន់ឆ្នាំហើយអត់ដឹងឃើញចម្លើយទេបាទងបងប្អូនបើចង់ធ្វើជាអ្នកទស្សនវិទូគឺគឺបងប្អូនអាចកុំកុំឆ្ងល់វាទៅតែអញ្ចឹងបាទអញ្ចឹងតាំងពីជំនាន់សូក្រាតតាំងពីជំនាន់អីមកតែជជែកគ្នារហូត ហើយអឺអញ្ចឹងខ្ញុំសូមសង្ខេបខ្លីតែចុះបាទខ្ញុំក៏មិនជាអានបានច្បាស់ណាស់ប៉ុន្តែគាត់ខ្ញុំអានបានតិចទៅខ្ញុំអាចសង្ខេបបានថាអឺតាមពិតទៅអឺនៅក្នុងពិភពលោកនេះគឺយើងនិយាយថាសតិហ្នឹងគឺដឹងដឹងណាអឺដឹងឬក៏ថាវិញ្ញាណឬក៏អាចថាព្រលឹងឬក៏ស្អីដែលវាភញោចឲ្យដឹងហ្នឹង ហើយដល់ពេលអ្នកខ្ញុំនិយាយអ្នកប្រាជ្ញគាត់ឆ្លោះគ្នាមិញហ្នឹងគាត់ខ្លះគេថាតដសត្វมันមានវិញ្ញាណតតែមនុស្សมันមានវិញ្ញាណអារបស់ឬក៏អីហ្នឹងវាអត់មានវិញ្ញាណទេអ្នកថាគេថាឲ្យអានឹងចេញពីភពមកតមួយណាដូចជាមក Big Bang មកអញ្ចឹងបើអាមួយមានវិញ្ញាណអាមួយទៀតក៏មានហើយយើងទៅដំថ្មណាមានវិញ្ញាណបាទអញ្ចឹងមានន័យថាមានវិញ្ញាណឬក៏ការដឹងការដឹងអញ្ចឹងឥឡូវយើងត្រឡប់យកពាក្យហ្នឹងដើម្បីយកទាញវាមកចូលទៅក្នុងជីវភាពយើងរាល់ថ្ងៃវិញថាតើ សតិវាជួយយើងហ្មេចបាទបើយើងមើលទៅសតិអ្នកដែលមានសតិជាប់ហ្នឹងគឺជាមនុស្សអស្ចារ្យមែនតើគឺជាមនុស្សប្រកបណាស់ថាមិនដែលភ្លាត់ព្រោះមានសតិជាប់ជានិច្ចព្រោះសតិវាហាក់បីដូចជាភ្លើងអត់ដែលដាច់ភ្លើងដែលវាមិនដាច់គឺភ្លើងភ្លឺភ្លើងដែលដាច់ភ្លឺដាច់ភ្លឺហើយយើងបើតាមមានសភើកន្លះគេនិយាយថាមនុស្សយើងជួនកាលដាច់ ភ្លើងបាយជិះ45% 45%នៃជីវិតរបស់យើងដាច់ភ្លើងមានន័យថាវាអត់បានភ្លឺហើយវាមានគ្រោះថ្នាក់ណាបើមិនជាបងអូនជាតកង់ឡានហើយគាត់បាត់សិទ្ធិមកផ្លេតហ្នឹងអញ្ចឹងគ្រោះថ្នាក់ចរាចរណ៍មកចំនួនក៏ដោយសារតែការបាត់សិទ្ធិមកផ្លេតហ្នឹងដែរអញ្ចឹងបងប្អូនទាំងអស់គ្នាយើងយើងនឹងអាចចោតសួរថាហេតុអីបានជាសិទ្ធិហ្នឹងវាដាច់ឬក៏យើងអាចថាស្លាប់សិទ្ធិហ្នឹងមិនបានជាវាមិនព្រមនៅជាប់ជនិតដោយភ្លើងមិនអីដាច់ បាទភ្លើងម្លែដាច់ដល់ក្រុមគ្រួសារពេញយើងឥឡូវល្អភ្លើងកណ្ដាលដាច់បាទអញ្ចឹងល្អមែនតើហើយអឺសួរថាធ្វើម៉េចតើឥឡូវអញ្ចឹងខ្ញុំមុនមុននឹងទៅដល់ថាធ្វើម៉េចយើងគ្រាន់តែចង់ដឹងថាហេតុអីបានជាភ្លើងដាច់ហេតុអីបានជាសតិយើងមិនចេះតដាច់មិនអញ្ចឹងណាបាទពងអង្គុយអង្គុយនិយាយជាមួយគ្រូហៅច័ន្ទរដ្ឋាជាមួយអ្នកគ្រូច័ន្ទដេតខ្ញុំសួរគាត់ទៅណាបាទ ឬ <m> ក <FM: tane> <Right? tane> <m editors> ៏និកយិនដេតល្គូបានណាប់ពេកខ្លះបើតែខ្ញុំប្លែកជាមហានព្រោះល្គូល្គូហោចាររត់ថាអត់ហ៊ានដាច់ទេសតិរបស់គាត់ខ្លាចចាប់ពេកណូតអត់តាន់បើណែខ្ញុំពេលអ្នកគ្រូໃຫយជួនកាលអាចដាច់ម្ដងម្កាលដែរវាវាអញ្ចឹងវាវាវាត្រូវតែដាច់បងប្អូនមូលហេតុធំដែលសតិយើងដាច់ហ្នឹងគឺដោយសារតែយើងយើងយល់នៅក្នុងអតីតកាលបើមិនអញ្ចឹងទេយល់នៅក្នុងអនាគតបងប្អូនពាក្យថាយល់នៅក្នុង ម pues ានណ <laughs> uh, េត <laughs> <kindergarten> ាន <laughs> ន <land in> ៅទ <laughs> ីនេះរៀងកាយនៅនឹងប៉ុន្តែអាចិតហ្នឹងវាអត់នៅនឹងបាទចិត្តវាអត់នៅហើយខ្ញុំឃើញច្រើនណាស់បងបងអីយ៉ាអារឿងហ្នឹងវាទៅអញ្ចឹងបងបងហើយដោយសារតែបច្ចេកវិទ្យាទៀតឥឡូវណាអាទូរស័ព្ទហ្នឹងអាលូតភឹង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 ហ្នឹងក៏សតិទាញសតិយើងខ្ញុំច័ន្ទដែរវាទាញសតិយើងទៅដែរ អានងាយបងប្អូនដែលអឺអឺដែលខ្ញុំនិយាយថាបើសិនជាបងប្អូនទាំងអស់មានគុណធម៌កម្ពូលមួយគឺមានសតិជាប់ជានិច្ចមនុស្សយើងខ្លាំងណាស់មិនមែនអត់មានមនុស្សដែលគាត់ឆ្លោះគ្នារហូតដល់មនុស្សដែលសតិស្រឡាញ់របស់យើងបែរជាទីបញ្ចប់បែកគ្នាដោយដោយសារតែយើងអាចបានគិតឲ្យមុតមមថាតាំងពីដំបូងគឺយើងស្រឡាញ់គ្នាតាដំបូងបដៃពុនមិនយើងស្រឡាញ់គ្នាតាហេតុអីបានជាយើងប្រដាយឲ្យ បែកគ្នាបានជាការពិតបងមិនមានរឿងមួយចំនួនវាវាក្រៅពីអ្វីដែលខ្ញុំនិយាយប៉ុន្តែអ្វីដែលខ្ញុំនិយាយមួយចំនួនគឺយើងយើងយើងអត់បានដឹងច្បាស់ចឹងហ្មងបាទយើងអត់បានចាប់អារម្មណ៍ថាការពីស្រឡាញ់គ្នាដំបូងអត់បាននឹកឃើញការពីរីករាយត្រីទឹកឃុំមែនទេក្តីពុទ្ធនៅពេលដែលឆ្លោះគ្នាហ្នឹងអត់អត់អត់បានគិតតើឃើញអាហ្នឹងឯង អញ្ចឹងហើយអេដល់ពេលកន្លែងហ្នឹងខ្ញុំនិយាយដូចជាហៅដូចជាពេលដែលឆ្លោះគ្នាបែរជាអាសតិហ្នឹងវានៅទៅហ្នឹងអញ្ចឹងមានន័យថាពេលខ្លះអាសតិវាគួរតែនៅនឹងឲ្យបានច្រើនប៉ុន្តែពេលខ្លះក៏វាអាចគិតទៅអតីតកាលបានខ្លះដើម្បីទាញមកវិញកន្លែងហ្នឹងខ្ញុំនិយាយរៀងរៀងរៀងទាញចូលគ្នាហៅដូចជារៀងរៀងប៉ះគ្នាបន្តិចបងប្អូនណាខ្សែភ្លើងរៀងប៉ះគ្នាបន្តិចឥឡូវខ្ញុំសូមញែកទៅវិញបន្តិចជាទូទៅខ្ញុំគិតថាសតិរបស់យើងនេះគឺ បាទសិនវាជាប់គ្នាគឺវាល្អប្រសាជាងហើយដែលអ្វីដែលយើងមិនជាប់មិញខ្ញុំលើកផល2ដែលស្អាងយើងនោះនៅក្នុងអតីតកហើយនឹងយើងនោះនៅក្នុងអនាគតអញ្ចឹងបងប្អូនស្មៃមើលឥឡូវដោយសារតែយើងឡាយឯងដែលយើងស្ដាប់គ្នាដោយយកចិត្តអត់ដោយយកចិត្តទុកដាក់បំផុតពេលដែលយើងហូបកាហ្វេជាមួយគ្នាតើอาการដែលយើងយកចិត្តទុកដាក់នោះ100%អញ្ចឹងអត់មានបងប្អូនខ្លះនៅពេលដែលចែកជាមួយអ្នកតន្ត្រីបែរជាយកចិត្តទុកដាក់ទៅលើទូរស័ព្ទច្រើនជាង ឬកោបាទបាទចាចាបន្តែគិតទៅរឿងអីផ្សេងវិញវាធ្វើឲ្យការរសនៅនឹងវាអត់ពេញលិញអ្នកខ្ញុំអាចនិយាយបានថានៅពេលដែលបងប្អូនរសនៅដោយប្រកបដោយសតិគឺបងប្អូនរសនៅដោយពេញលិញបាទពេញលិញអញ្ចឹងមានន័យថាម៉េចទៅអឺដំណោះស្រាយដែលចង់និយាយថាធ្វើម៉េចចាប់សតិឲ្យវានៅជាមួយយើងគឺគ្មានអ្វីក្រៅតែពីការរសនៅឥឡូវនេះ រស់នៅក្នុងវិនិតិនេះបាទអឺសូខថាអញ្ចឹងយើងធ្វើមិនបងប្អូនដើម្បីអាចរស់នៅវិនិតិនេះបានតាមពិតវិនិតិនេះគឺផុយផង់ណាស់នៅក្នុងស្តូឌីយោនេះគូឲ្យស្រឡាញ់ណាស់អឺមានលោកគ្រូហោចន្ទរថាមានលោកគ្រូចន្ទដេតមានបងប្អូនជួយបងប្អូនហ៊ីនបងអីជួយជួយណែសម្របសម្រួលមានកាមេរ៉ាបើដល់តែ3 4តែមានតែគ្រឿងកាមេរ៉ា4បែរយើងទៅជាភ័យទៅវិញតាមពិត បើសិន uh ជ <rannies> ាយ yup. <kt -3> <Ma Ivan> ើងយើងនឹកឃើញលោកជាន់ដេតប្រហែលជាចូលមុនបន្តិចចង់ភ័យឃើញកាមេរ៉ាវុបនឹកឃើញតែចំលោកហោចាន់ដល់ថាសួរអីខ្លះភ័យបុបបុបអញ្ចឹងដោយសារអីដោយសារសតិអត់នៅនឹងសតិទៅអនាគតបាទបើប៉ះរឿងភ័យអនាគតឆ្លើយចេញមិនចេញអីណាអញ្ចឹងទៅរឿងភ័យបុកព្រោះបន្តិចដែរអញ្ចឹងបងប្អូនបើសិនជាយើងຮູ້នៅក្នុងបច្ចុប្បន្ននេះគឺអត់មានអីទាំងអស់ហើយខ្ញុំគិតថាដើម្បីយើងធ្វើអញ្ចឹងបានខ្ញុំសូមជូនថាឲ្យមាន ແລະគេហៅថាការធ្វើសមាធិអឺបងប្អូនសមាធិសំខាន់មែនតើអឺធ្វើឲ្យបងប្អូនអាចធ្វើដំណើរទៅដល់ទីដែលយើងចង់ទៅឥឡូវនេះខ្ញុំចង់ធ្វើរឿងមួយណាបងប្អូនធ្វើតាមខ្ញុំបងប្អូននៅបើនៅផ្ទះតែបើបងប្អូនបើកហាងក៏ធ្វើតាមខ្ញុំអឺខ្ញុំប្រុសខ្ញុំត្រូវចង់ឲ្យបងប្អូនបិទភ្នែកយ៉ាងហ្នឹងណាបងប្អូនបិទភ្នែក ទៅតែបងប្អូនបិទភ្នែកបាទបងប្អូនអាចបិទភ្នែកខ្ញុំព្យាយាមបិទតែខ្លាចនិយាយអត់ចាញ់អឺទៅតែបងប្អូនបិទភ្នែកឥឡូវនេះខ្ញុំចង់ឲ្យបងប្អូននឹកឃើញបងប្អូនណាមានគូសកកនឹកឃើញយុបដំបងនៃការរៀបអំពីពិភពហើយណាបងប្អូនចាំអីបាទរាត្រីទឹកខ្មុំបាទនៅចាំអីបងប្អូននៅក្រែនៅដំណាអីនៅដំណាហើយសកម្មភាពអីខ្លះ បាទសបាយអីបងប្អូនណាបងប្អូនប្រហែលជាមានអារម្មណ៍សបាយអឺបងប្អូនប្រហែលជាអញ្ញំបាទអូខេឥឡូវបងប្អូនធ្វើដំណើរតទៅមុខទៀតបងប្អូនរកនឹកឃើញថាតើនៅក្នុងគ្រួសារយើងមាននារីម្នាក់ដែលបានបាត់បង់ជីវិតថ្មីថ្មីក្តីឬក៏5ឆ្នាំមុនក្តី 10ឆ្នាំមុនក្តីតើបងប្អូនបានបាត់សមាជិកគ្រួសារណាខ្លះតើគាត់ជាណាណាបងប្អូននៅឃើញពិធីហ្នឹងតើបងប្អូនមានអារម្មណ៍យ៉ាងម៉េចដែរអូខេបងប្អូនដែលតាមទៅពិលាខ្ញុំសូមជំរាបបងប្អូនថានេះគឺជាលំហាត់ថ្មីមួយដែលខ្ញុំចង់ជំរាបបងប្អូនថា នៅក្នុងជីវិតរបស់យើងវាមានពេលវេលាដែលសបាយនិងអត់សបាយហើយចិត្តរបស់យើងវាហាក់បីដូចជាភ្លើងយើងដោតដូចឲ្យមួយណាឲ្យមួយនឹងភ្លឺបងតើដោតដូចឲ្យកន្លែងសបាយមិញឧទាហរណ៍ទី1អារម្មណ៍សបាយកើតមានឡើងពេលដែលបងប្អូនទៅដោតដូចឲ្យទី2អាភ្លើងទី2វាឆេះ អារម្មណ៍អត់សុបាយក៏វាកើតមានឡើងអញ្ចឹងនៅក្នុងជីវិតរបស់យើងចាប់ពីថ្ងៃនេះតទៅតើបងប្អូនចង់ទៅដោតដុយមួយណាដុយដែលល្អបំផុតបងប្អូនភ្លើងដែលល្អបំផុតគឺភ្លើងនៅទីនេះនៅពេលនេះបងប្អូននៅពេលដែលបងប្អូនជួបអ្នកណាក៏ដោយកំពុងហូបបាយបងប្អូនស្ដាប់ចានស្លាប់ព្រាបងប្អូនកុំគិតទៅអនាគតកុំគិតទៅអតីតកាល បងប្អូនញញបាយទំពាមួយមួយបើសិនជាចំពងត្រីបងប្អូនមានអារម្មណ៍ថាជ្រិតជ្រិតឆ្ងាញ់នោះហើយគឺជាការរសនៅក្នុងពេលបច្ចុប្បន្នពេលបងប្អូនកំពុងតែចិញ្ចឹមជាមួយនារីម្នាក់បងប្អូនអោយកាស់យកចិត្តទុកដាក់100%ពេលបងប្អូននៅទីណាបងប្អូនធ្វើអញ្ចឹងរហូតពេលនោះហើយគឺសតិតាមតាន់ ច তে តាមទួនពេលបងប្អូនបើកលានបងប្អូនគំយោទៅពេលវេលាទៅគិតរឿងអតីតកាលឬក៏អនាគតបងប្អូនសប្បាយទៅនឹងពូកទៅនឹងម៉ាសិនត្រជាទៅនឹងអវ័យអវ័យដែលនៅជុំវិញខ្លួនពេលដែលបងប្អូនបើកទៅក្នុងផ្លូវដែលអាលៈបងប្អូនគំមានការ ris គុណទៅលើអ្នកនេះអ្នកនោះរដ្ឋាភិបាលអត់ទៅផ្លូវតែនេះធ្វើឲ្យខូចបងប្អូនត្រូវមានអារម្មណ៍ថាអីអាលៈល្អអាលៈហាក់បីដូចជាម្យ៉ាងដូចម៉ាសាម្យ៉ាងចឹង ពេលនឹងហើយគឺជាពេលវេលាដ៏សក្ដិសមរំមនាបំផុតបើសិនជាពេលវេលាមួយដែលយើងអាចຮູ້នៅអ៊ីចឹងរហូតចាប់ផ្ដើមតាំងពីចេញដំណើរទៅផ្ទះរហូតដល់កន្លែងធ្វើការមេមុខកញ្ញៅកុំតាមគាត់យើងទៅតែហីមេមុខល្អមើលឲ្យសាច់ខ្ឹសបាទយើងមាននេះតែយើងຮູ້នៅទីនេះតែម្ដងពេលនេះតែម្ដងបាទខ្ញុំជឿថាឲ្យតបងសតិតាមតនគឺបងប្អូនຮູ້នៅជីវិត ពពពេញទៅដោយគេហៅថាសក្តិសម័យសុខបំផុតបាទខ្ញុំសូមជូនបណ្ដឹងចំពោះលោកគ្រូបាទបាទអរគុណច្រើនមែនទែនសម្រាប់លោកគ្រូគំឿនអាចនិយាយថាជាអ្នកដែលជួយ branding ឲ្យភាពមានសតិត្រូវតែជាគុណធម៌មួយដ៏កំពូលសម្រាប់អ្នកដឹកនាំរបស់យើងក៏ដូចជាសម្រាប់ប្រជាជាតិកម្ពុជារបស់យើងខ្ញុំគិតថាពិតជាសំខាន់ណាស់ដែលប្រជាជនខ្មែរយើងបញ្យល់នៅពីថាមានសតិនេះ វាស្មើនឹងយើងតើតូននឹងរសជាមួយនឹងបច្ចុប្បន្នរសជាមួយនឹងឥឡូវនេះរសជាមួយនឹងអវ័យដែល100%នៅក្នុងក compong តែយើងក compong តាំងនៅឬក៏ការប្រព្រឹត្តរបស់យើងខ្ញុំគិតថានេះក៏ជារឿងសំខាន់ណាស់ដែលមនុស្សរបស់យើងមានព្រោះធ្នាក់ឬក៏មានបញ្ហាអ្វីច្រើនគឺដោយសារតែបាត់សតិឬក៏ដោយសារតែស្លាប់សតិចាការបាត់សតិនេះគឺ ਲੋ កបានដូរឃើញថាគឺមកពី យើងនឹងຮູ້ជាមួយនឹងអតីតកាលហើយយើងនឹងຮູ້ជាមួយនឹងអនាគតកាលយើងអាចបានຮູ້ជាមួយនឹងបច្ចុប្បន្នឬក៏ឥឡូវនេះអូខេខ្ញុំគិតថានេះក៏ជារឿងមួយដ៏សំខាន់ដែលមនុស្សយើងជច្រើនដោយលោកគ្រូបានលើកពីរឿងការឆ្លងគ្នាមនុស្សអាចឈានទៅដល់ការសម្លាប់គ្នាក៏ព្រោះតែភាពជាមនុស្សឬក៏សតិរបស់ខ្លួនទៅបានបាត់បង់ ហើយអ្នកដែលវាមានវិបត្តិធំធេងនោះគឺคล้ายទៅជាវិកលចរិតឬក៏អីនោះគឺដោយសារតែបាត់បង់សតិនិងថែមិនដល់អរគុណសម្រាប់ការចូលរួមមួយនេះចុះលោកស្រីទីវច័ន្ទដេតវិញលោកស្រីបានផ្ដោតនៅគុណធម៌កម្ពូលរបស់លោកស្រីគឺសច្ចៈរដ្ឋភាពហេតុតែអ្វីបានលោកស្រីបានជ្រើសយកសច្ចៈរដ្ឋភាពគឺជាគុណធម៌ដ៏កម្ពូលហើយចាំបាច់អីបានអ្នកដឹកនាំក៏ដូចជាបជាជាតិរបស់យើងត្រូវតែຮູ້ជាមួយគុណធម៌មួយនេះ សូមជួយចា៎សូមអរគុណចា៎អឺសូមជួយនេះខ្ញុំបានជ្រើសរើសគុណធម៌មួយគឺសេចក្តីស្មោះត្រិភាពដែលជាភាសាអង់គ្លេសថា integrity ចា៎អឺជាដំបងនឹងខ្ញុំចង់សូមអឺបងប្អូនទាំងអស់គ្នាចាប់អរំនឹងពាក្យថាសេចក្តីស្មោះត្រិភាពតាមអឺនឹងខ្ញុំស្រាវជ្រាវរបស់សម្ដេចសង្ឃជួនណាតណា ពីថាសច្ចរិតនឹងគឺប្រែពីភាសាសំស្ក្រឹតនឹងភាសាបារៃបាលីនឹងមានន័យថាល្អចាមានន័យថាការប្រព្រឹត្តល្អចាការប្រព្រឹត្តល្អដែល ਲੋ កបានបកស្រាយនៅក្នុងនោះមាន3ចាគឺ កាយវាចានិងចិត្តចាចាជួយឲ្យនាងខ្ញុំបានស្រាយជ្រាវនៅក្នុងសភៅរបស់โลกឲ្យនាងខ្ញុំដោយសារខ្លាចថានាងខ្ញុំការលើកឡើងរបស់នាងខ្ញុំនេះมันបានពេញលេងនឹងគ្រប់គ្រាន់ ដរ <preachers> <laughs> <go> <Syria> ិញនេះហើយនឹងបានការលើកទឹកចិត្តពីលោកគ្រូផងដែលថានៅពេលដែលនាងខ្ញុំអានទៅមានអារម្មណ៍ថាដូចជាខ្ជូតចាអញ្ចឹងនាងខ្ញុំសូមក៏លឹកទិវាននេះសូមលោកគ្រូអនុញ្ញាតឲ្យនាងខ្ញុំអាននៅការស្ដាយជេរទាំងស្រុងរបស់នាងខ្ញុំអំពីសេចក្ដីត្រទធិបនេះជូនទៅអៃដាមលោកចន្ទាលោកលោកស្រីនិងបងប្អូនទាំងអស់សូមចូលរួមស្ដាប់បន្តទៅចានាងខ្ញុំបានលើកឡើងពីសភៅព្រះបាទធម្មឹកចា ហើយក៏យកចេញពីបេតិកភណ្ឌក្រមរបស់សម្តេចសង្ជុំណាតចាដែលយើងខ្ញុំបានចម្លងនៅក្នុងឯកសារបានខ្ញុំទាំងស្រុងដូចតទៅចាអឺការប្រព្រឹត្តល្អមាន3យ៉ាងគឺល្អដោយកាយដែលយើងហៅថាកាយសុចរិតចាកាយសុចរិតចាមាន3គឺការមិនសម្លាប់មនុស្សនិងសត្វការមិនលួចទ្របរបស់អ្នកដទៃមិនសហ័យស្ម័នជាមួយប្រពន្ធប្តីនិងកូនគេចា ល្អដោយវាចា អឺដែលហៅថាវិជ័យវិជ័យសច្ចរិតមាន4มันពុតកោះឆោបោកអ្នកតន្ត្រីมันញុះញង់បំបាយបំបាក់អ្នកតន្ត្រីมันពុលពាកត្រកួតបោះបោកជេរប្រតិចដាសាចាទី4គឺมันពុលពាករីមីអត្តប្រយោជន៍ចាសង្គមនិយាយលេងអត្តប្រយោជន៍ជាងខាត់ពេលវេលាចាល្អដី7ហៅថាមនោសច្ចរិតមាន3มันរំបីចង់បានទ្របរបស់អ្នកតន្ត្រីมันមានចិត្តគំនុំគុំគួននឹងព្យាបាទអ្នកតន្ត្រីมันមានគណិតយល់ខើ មានកំណត់យល់ឃើញត្រូវទៅតាមច្បាប់នឹងសីលធម៌របស់សង្គមព្រះពុទ្ធមានពុត្តកាថាមនុស្សទាំង lain គួរប្រព្រឹត្តអំពើណាដែលមិនគួរចាប្រព្រឹត្តអំពើណាដែលមិនគួរបៃចំពោះអ្នកដតីហើយយើងដូចច្បាប់មាសចាគឺបាសិនជាយើងមិនចង់បានអំពើនោះទេយើងក៏មិនគួរប្រព្រឹត្តអំពើនោះទៅលឿអ្នកដតីដែរចាមនុស្សទាំងអស់ត្រូវប្រព្រឹត្តតែអំពើល្អគឺអំពើសុចរិតនឹងចា គឺសម្ដៅសេចក្តីត្ររបស់ព្រះសាមាសំពុទ្ធសម្ដៅលើសេចក្តីត្រធម៌10យ៉ាងឬក៏សលកម្មបត10ប្រការដែលមានរៀបរပ်ដូចនឹងខ្ញុំរៀបរပ်នៅខាងលើធរនេះជាធរដើម្បីពុទ្ធសាសនាបੰដិតនោះនៅឲ្យបានដោយល្អនេះខ្ញុំសូមត្រឡប់មកលើគោលការណ៍សេចក្តីត្រភាពក្នុងក្នុងនៃជាអ្នកដឹកនាំវិញបាទសិនក្នុងនៃជាអ្នកដឹកនាំ integrity នឹងบ่តាមអង្គការដំណារភាពកម្ពុជាចាសេចក្តីត្រភាពមានន័យថាទៀងត្រង់ ការគឺជាភៀបត្រង់ចាស្មោះត្រង់ទៅវិញអឺដូច្នេះហើយនឹងខ្ញុំសូមអឺនឹងខ្ញុំដែលសាននឹងខ្ញុំបានស្ដាយជ្រាវភៀបទៀងត្រង់នៅក្នុងសិភៅប្របាទធំຫມឹកនេះអញ្ចឹងនឹងខ្ញុំសូមអានសិភៅនេះទាំងស្រុងអំពីតកតងនឹងសិលចរិតភាពនេះចានៅក្នុងសិភៅអឺប្របាទធំຫມឹកពាក្យថាត្រង់នឹងគឺជាភាសាជាភាសា ចាសអាជីវកម្មមានមានពាក្យថាអាជីវៈចាសអាជីវៈនឹងគឺជាគឺប្រែថាត្រង់តាមរាជធរខណ្ឌដែលមាននៅក្នុងនៅក្នុងសੰដានហើយដែលមហាជនទាំងឡាយស្រ័យអំណរពេញចិត្តយ៉ាងខ្លាំងនៅពេលដែលនិយាយដល់ពាក្យថាមនុស្សត្រង់ចាសកាលណានិយាយពាក្យថាត្រង់គេតែងតែនឹកឃើញដល់បន្ទាត់ពូចាសតែបន្ទាត់ដែលថាបើត្រង់ទាំងដើមទាំងកណ្ដាលនិងទាំងចុងចាស អឺលក្ខណៈរបស់ត្រង់នៅក្នុងទស្សនវិទ្យាធម៌ដែរជាធម្មៈត定តឹងទៅនឹងការគ្រប់គ្រងផ្លូវលោកព្រះសាមាសម្បត្តិត្រង់ប្រើប្រាជីវៈដែលជាពាក្យនិយាយរឿងថាត្រង់ដែលត្រង់នឹងមាន3ចាគឺដូចជាអ្នកខ្ញុំបានលើកបញ្ហានេះចាខាងដើមនឹងកណ្ដាលនឹងចុងចា កម្មមនុស្សមនុស្សរបស់យើងយើងបណិតមើគឺយើងមានប្រណិតមើលើ3ចាត្រង់ទាំង3ដែលលោកបានលោកបានសរសេរនៅក្នុងសុភុនេះគឺថាត្រង់ដើមត្រង់កណ្ដាលនិងត្រង់ចុងសម្រាប់មនុស្សយើងគឺត្រង់អីគឺយើងត្រូវត្រង់មើលនៅលើចិត្តរបស់មនុស្សហ្នឹងបើមិនជាមនុស្សហ្នឹងចិត្តគាត់ត្រង់អញ្ចឹងហើយគាត់និយាយដូចនេះហើយគាត់ប្រព្រឹត្តអំពើដូចនេះដែរនិងហៅថាត្រង់អញ្ចឹងដើមគឺការគិតចាកណ្ដាលគឺសម្ដីចាហើយចុងគឺទង្វើចាសម្រាប់មនុស្សចា ប៉ុន្តែទោះជាយ៉ាងណាក៏ដោយលោកគ្រូបានលើកឡើងអំពីសម្ដានដូច្នេះលោកបានទៅសេនៅក្នុងនឹងទៀតថាគិតយ៉ាងណានិយាយយ៉ាងនោះហើយធ្វើយ៉ាងណានេះគឺលក្ខណៈរបស់មនុស្សត្រង់គឺត្រង់ទាំងដើមកណ្ដាលនិងចុងប៉ុន្តែយើងត្រូវបន្តទៅលើរឿងនឹងទៀតថា ការពិនិត្យ um, ទ <sharp <sharp ៅមើលរលើព <sharp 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 ាកសម្ដ <sharp ីការប្រព្រឹត្តនឹងមិនអាចអះអាងថាអ្នកនោះគឺជាមនុស្សត្រង់100%ទេតែត្រូវពិនិត្យទៅលើចេតនារបស់អ្នកនោះផងចា៎ដល់លោកបច្ចៈថាចា៎ចេតនាគឺសម្ដាននឹងដែលលោកគ្រូបានលើកឡើងលើបគ្រប់គ្រាន់បើមិនដូច្នោះទេយើងអាចសន្និដ្ឋានខុសយើងត្រូវមើលចេតនាថាគាត់និយាយអញ្ចឹងគាត់គិតអញ្ចឹងគាត់និយាយអញ្ចឹងមែនគាត់ប្រព្រឹត្តអញ្ចឹងមែនប៉ុន្តែនៅមើលចេតនាខ្ទិះគាត់ទៀតថាតើមានចេតនាអីនេះ បានយើងវាតម្លៃលឺសុចរិតភាពគាត់បានទាំងស្រុងហើយនឹងខ្ញុំបានចម្លងចាញ់ទាំងស្រុងអំពីសភៅប្របាទធម្មឹកដែរគឺត្រង់ចម្ពោះអវ័យខ្លះចា៎នេះគឺការត្រង់យើងមានត្រង់ចម្ពោះនេទីកាងារវិចារបកលនិងសិកដីល្អចា៎នេះខ្ញុំសូមអានបន្តិចនៅក្នុងកថានៅក្នុងសភៅនេះដែរចាស់ត្រង់ចម្ពោះនេទីហ្នឹងគឺថាអ្នកដឹកនាំត្រូវត្រង់ជាមួយនឹងនេទី ពីប្រភេទគឺត្រង់ចំពោះនីតិខ្លួនគឺការបដិបត្តិការងារនៅក្នុងទួលនីតិរបស់ខ្លួនឯងឲ្យបានច្បាស់លាស់មិនលះបងនីតិមិនខ្លាយមិនឡំមិនបំផ្លាញនិងមិនយកនីតិខ្លួនជាធំត្រង់ចំពោះអ្នកតូចមិនបៀតបៀនទួលនីតិរបស់អ្នកតូចមិនជ្រៀតជ្រែកនីតិរបស់អ្នកតូចតែត្រូវត្រួតពិនិត្យអ្នកតូចធ្វើការនៅក្នុងនីតិមិនលើកតែចាត់ចំពោះអ្នកតូចណាដែលយកចិត្តយកខ្លាំតែលះបងនីតិរបស់ខ្លួនផ្ដល់កិច្ចធិយុដល់អ្នកតូចដែលខំបំពេញទួលនីតិ នេតិនេតិនេះគឺជាកាតព្វកិច្ចតែអ្នកដឹកនាំត្រូវតែចាំបាច់ធ្វើដើម្បីកាន់មិនបានអ្នកដឹកនាំដែលមិនធ្វើក៉រណីវិកិច្ចរបស់ខ្លួនជារឿងគួរឲ្យអាក់អាមាស់ជាពន្ធពេកហើយនឹងនាំទៅរកសេចក្តីអនរាយជាក់ជាមិនខាន អូដែលហៅដូចនីតិរបស់ខ្លួនគឺត្រូវទទួលព័ត៌មាននៅក្នុងសភុនេះលោកថាឧទាហរណ៍ដោយទូនីតិរបស់ខ្លួនជាអ្នកទទួលព័ត៌មាននៅក្នុងសមរភូមិតែបើសិនអ្នកគាត់មិនមើលនីតិរបស់ខ្លួននៅចាំទទួលព័ត៌មានឲ្យបានគ្រប់មុត100%ទេលោកស្វេប្រហេះមកលេងអុកឬក៏ធ្វើអីផ្សេងផ្សេងនៅពេលដែលមានការរៀបការពីសមរភូមិមកហើយយើងមិនបានរៀបការតនោះតើមានរឿងអ្វីកើតឡើងរឿងហ្នឹងជា អញ្ចឹងអ្នកដែលលះបង់នីតិរបស់ខ្លួននេះអ្នកនោះនឹងអាចលះបង់នៅអវយវ័យទាំងអស់បានគ្រប់យ៉ាងលើកលែងតែអំពើអាក្រក់មួយយ៉ាងអញ្ចឹងមានន័យថាបើអ្នកណាលះបង់នីតិរបស់ខ្លួនមានន័យថាគឺជាអ្នកដែលអាចលះបង់អ្វីរឿងគ្រប់យ៉ាងប៉ុន្តែរឿងអាក្រក់គឺគាត់មិនលះបង់ទេលោកញីដូចថាសង្កត់ធ្ងន់ខ្លាំងណាស់ចំពោះសេចក្តីទៀងត្រង់នៅក្នុងការងារចា៎នេះគឺជាសេចក្តីទៀងត្រង់ចំពោះការងារនៅក្នុងកថាខណ្ឌនេះលោកបានបញ្ជាក់ទៀត សិក្តិដីទៀងត្រង់ចំនួនចម្ពោះនីតិនៅក្នុងការងារនិងសិក្តិដីទៀងត្រង់នៅក្នុងវិចារចាហើយនេះខ្ញុំសូមអានកាត់មកលហូតដល់សិក្តិដីល្អចាអើយចម្ពោះសិក្តិដីល្អគឺជាកម្ពូលនៃសិក្តិដីត្រង់នៃសិក្តិដីល្អចម្ពោះការត្រង់នេះបុរាណបានប្រាវពាកធွာដែលមានន័យថាត្រង់ចម្ពោះសិក្តិដីល្អគឺរក្សាធွာនេះឯងដូចជាមានយុទ្ធធွာ ត <truh> uh, ្រូវមានត្រឹមត្រូវតាមធွာតាមកំឡងធွာប្រកបដោយធွာឬបើប្រាពឭពិអវិជ្ជមាននាំមុខមានដូចជាມັນស៊ីសំណុកມັນឆោបោມັນអយុត្តិធមມັນលំអៀងរួមសេចក្តីថានៅក្នុងការបំពេញតួនាទីរបស់ខ្លួនជាអ្នកធំទោះបីជាមានអ្នកមករុញច្រានឬបង្ខំខ្លួនឲ្យញាកងាកខុសពីធွာយ៉ាងណាក៏ដោយក៏ពង្រឹងចិត្តមិនព្រមលុះនៅអំណាចទាំងនោះ ហ៊ានតស៊ូពុះពៀដើម្បីរក្សាធောឲ្យកងវងអំណាចនឹងអាចធ្វើឲ្យយើងខូចធន់នោះមានដូចជាសំណុករង្វាន់ស្រីបពួកស្នេហាកំហឹងការស្រវឹងការខ្លាចការញុះញង់របស់សត្រូវជាដើមគប៣ចាំនៅពាក្យពុទ្ធវចនៈថាធមមហវេរកតធមចរិយ អ្នករក្សាធေါ်ធေါ်តៃរក្សាអ្នកនោះជាកតិសម្រាប់តស៊ូជាមួយនឹងអធធនទាំង lain នោះនាងខ្ញុំសូមអានកថាចុងក្រោយគឺផលប្រយោជន៍របស់ត្រង់ដែលជាដែលភាសាអង់គ្លេសហៅថា integrity ឬក៏សច្ចរតភាពយើងហាក់ដូចជាមិនបាច់អธิบายទេគឺផលរបស់ត្រង់ព្រោះថាអ្នកនាងក៏ស្រឡាញ់ត្រង់ចាអ្នកនាងក៏ស្រឡាញ់មនុស្សដែរស្មោះត្រង់និងសច្ចរិតដែរហើយចូលចិត្តត្រង់ដែរនិង ដៃដែលនឹងស្អាតនោះព្រោះតែមានមរៀមគ្រប់ទាំង5បើបាត់មរៀមណាមួយចាបើបាត់មរៀមណាមួយដៃនោះនឹងទៅជាពិការបើបាត់ដៃកាន់តែច្រានដៃក៏កាន់តែលែងមានប្រយោជន៍ច្រើនឡើងថែមទៀតដែរមនុស្សត្រង់គឺជាមនុស្សមិនវិជ្ជចាត្រង់គឺមិនវិជ្ជការធ្វើអ வை ក៏នឹងបានឆាប់សម្រេចមិនខានដូចជាផ្លូវត្រង់និងផ្លូវវិចអញ្ចឹងគឺផ្លូវត្រង់ទៅដល់ ដោយឆាប់ជាងផ្លូវវិជ្ជាផ្លូវត្រង់គឺផ្លូវកណ្ដាលជាមច្ឆមបដិបទាມັນងៀកឆ្វេងងៀកស្ដាំរបស់ព្រះបរមគ្រូរបស់យើងជួនដែលដើរតាមផ្លូវត្រឡងផ្លូវកណ្ដាលគឺជាអរិយសាមគ្គរបស់ព្រះសាមាសព្ទដ៏ពិតពិតអ្នកដឹកនាំដែលត្រង់និងពិតជាអ្នកដឹកនាំដែលក compong នាំប្រជារាជដែលតរកផ្លូវបដិបទាឈពតរកការរួចផុត២ សេចក្តីຕົកលំដាប់របស់រាជប្រជានឹងឈ្មោះទៅព្រះនិពានសម្រាប់ផ្ទាស់ខ្លួនដល់ប៉ិតប្រកាសចាអឺនិងខ្ញុំសូមបញ្ចប់ការអានសិពើព្រះបាទធំមឹកចាហើយនេះខ្ញុំសូមលើកពាក្យស្លោក២ទៀតដែលខ្ញុំ៣ទៀតចាដែលនេះខ្ញុំប្រើនៅក្នុងក្រុមហ៊ុនរបស់នាងខ្ញុំអឺនេះជាពាក្យស្លោកដែលខ្ញុំស្រាយជ្រាវឲ្យបានបង្ហាញអំពីសច្ចរិតភាពដែលថាវាមាន សេចក្តីរដ្ឋាភិបាលនឹងមានតម្លាយប៉ណ្ណាចាមានតម្លាយយ៉ាងណាអឺទី1គឺនៅក្នុងការចិត្រិររិរបុគ្គលិកសម្រាប់អឺបង្ហាញទៅអ្នកដែលធ្វើការទាំងអស់ទាំងឡាយចាសុមេតាជ្រៀបអឺបាទសិនជាមេដឹកនាំទាំងអស់ចាអ្នកដឹកនាំស្ថាប័នអ្នកដឹកនាំអឺ activities <laughs> ទាំងអស់លោកបានជ្រាបពីបញ្ហានេះហើយហើយយើងមិននឹងមិនខ្លាយទៅជាបកលសុចរិតទេប្រហែលជាថ្ងៃក្រោយទៅយើងនឹងប្របាក់រកទៅទៅរករកអវ័យដែលចិនចំជីវិតបានណាស់បើមិននិយាយលោកចាប្រតបត្តិនៅតាមពាក្យស្លោកនេះគឺលោកជ្រើសរើសបុគ្គលិកគឺថាការជ្រើសរើសបុគ្គលិករបស់យើងត្រូវរកមនុស្សប្រកបដោយគុណសម្បត្តិ3យ៉ាងចាគុណសម្បត្តិមាន3ដែលលោកត្រូវជ្រើសរើសហ្នឹងណាទី1គឺសុចរិតភាព integrity ទី2គឺប្រាជ្ញាវៀងវៃនិងទី3គឺមានធមពលក៏ប៉ុន្តែប្រសិនបើបុគ្គលយើងខ្វះគុណនៅសម្បត្តិទី1សច្ចរតភាពនោះក្រុមហ៊ុនអ្នកប្រកាត់ជាមនុស្សទេចាក្រុមហ៊ុននឹងប្រកាត់ជាមនុស្សទេត្រូវការ៣មែនដើម្បីຮູ້និងរីចម្រើនប៉ុន្តែបើសិនជាខ្វះមួយខាងដើមសច្ចរតភាពគឺក្រុមហ៊ុននោះប្រកាត់ជាមនុស្សទេដូច្នេះនេះគឺជាពាក្យស្លោកបង្ហាញអំពីសច្ចរតភាពឬក៏ intricacy សម្រាប់ប្រធានស្ថាប័នទាំង lain ហើយក៏សម្រាប់មនុស្សទាំងពួងទាំង lain ថាតើ integrity ហ្នឹងសេចក្តីភាពហ្នឹងគឺមានសារៈសំខាន់បណ្ណាសម្រាប់ជីវិតរបស់យើងដូច្នេះហើយបើជាម្ចាស់អាជីវកម្មជាម្ចាស់ស្ថាប័នបើសិនជាយើងរកមនុស្សដែលមកចូលរួមនៅក្នុងស្ថាប័នរបស់យើងហើកខ្វះគុណនឹងសម្បត្តិមួយនេះស្ថាប័ននោះនឹងមិនអាចរស់បានទេទីពីរដែលនាងខ្ញុំស្រាវជ្រាវដែរតកតងនឹងសភាសិទ្ធមួយរបស់ អឺអ្នកប្រាជ្ញរបស់យើងកម្ពុជាអាបាតអែងស្តាញចាលោកបានលើកឡើងថាអ្នកដែលស្វែងប្រះហេះក្នុងរឿងតូចតាចมันអាចຕົកចិត្តឲ្យធ្វើរឿងធំបានទេហេតុអីបាននិយាយខ្ញុំថាសុភវិសិទ្ធិនឹងពែប៉ុននឹងសេចក្តីធៀបហាក់ដូចជាដូចជាបកគោសាប្រុសពុញណាទទួលបានផលនោះដែរហាក់ដូចជាលោកគ្រូលោកគ្រូមានភាសាថាវាដូចជាតូចស្ដាប់ទៅដូចជាដូចលវិបារឿងធម្មតា ដែលគេអាចភ្លេចនឹងទៅជាមិនចាប់អារម្មណ៍នឹងមិនឲ្យសារៈសំខាន់ដល់ខ្លាំងបំផុតរឿងតូចតាចអ្នកប្រាជ្ញអាបត Einstein ថាបើប្រហែសរឿងតូចតាចមួយនឹងដូច្នេះថ្ងៃនេះយើងគិតថាសុចរិតភាពជារឿងតូចតាចចោះបន្តែលោកថាបើសិនជាធ្វើប្រហែសរឿងតូចតាចមួយនឹងអ្នកមិនអាចធ្វើរឿងធំបាននេះអ្នកនឹងមិនអាចធ្វើរឿងសំខាន់បានដាច់ខាត់ចានៅក្នុងជីវិតរបស់អ្នកដូច្នេះហើយយើងមិនអាច មិនអាចឲ្យតម្លៃសេចក្តីសុចរិតភាពជារឿងតូចតាចបានទេនេះខ្ញុំបានអア ፕ্লাই នេះខ្ញុំបានជ្រើសរើសអេខលវ៉ាលយូរបស់ក្រុមហ៊ុនយើងនិងរបស់ស្ថាប័នយើងនិងរបស់បុគ្គលិករបស់យើងណានេះខ្ញុំជ្រើសរើសបាន3ចាខលវ៉ាលយូរបស់យើងគឺយើងមាន3យើងចង់ស្មោះត្រង់ហើយនិងឧស្សាហ៍ព្យាយាមអញ្ចឹងសេចក្តីសុចរិតភាពនឹងគឺជាគុណសម្បត្តិមួយចា integrity ជាគុណសម្បត្តិមួយរបស់បុគ្គលិករបស់នាងខ្ញុំអឺម អ <Nee> ្នកដាច់ខាតត្រូវតែស្មោះត្រង់ចំពោះខ្លួនឯងចំពោះគ្រួសារចំពោះស្ថាប័នដែលអ្នកធ្វើការហើយក៏ចំពោះសង្គមជាតិដែរអ្នកមិនអាចធ្វើអីដែលនាំឲ្យប៉ះពាល់ដល់ជាតិយើងបានទេអ្នកក៏មិនអាចក្បត់នឹងគ្រួសារដែរនៅក្នុងក្រុមហ៊ុននាងខ្ញុំបើសិនជាមនុស្សប្រុស បើសិនជាគាត់មានស្រីមានពពន្ធចង់ក្បត់គ្រួសារគឺនាងខ្ញុំអត់អនុញ្ញាតឲ្យបន្តធ្វើការទេនេះអត់និយាយពីនិយាយពីបកគលក្ខណៈទាំងអស់គឺស្មោះត្រង់ទាំងអស់គឺមានន័យថាស្មោះត្រង់ទាំងការងារគឺស្មោះត្រង់ទាំងគ្រួសារបើអ្នកអាចស្មោះត្រង់ការងារបានស្មោះត្រង់គ្រួសារបានអ្នកក៏អាចស្មោះត្រង់ដល់ប្រទេសជាតិបានដែរអញ្ចឹងនាងខ្ញុំអត់អនុញ្ញាតឲ្យធ្វើការបានទេនាងខ្ញុំបានអាប់ឡាយអានឹងចូលមកនៅក្នុងស្ថាប័នរបស់យើងយើងក៏មានពាក្យស្លោកមួយទៀតដែរ ក៏ចាញ់ពី integrity នឹងដែរចាថាសុចរិតភាពឬការត្រង់នឹងយើងបានខំប្រឹងប្រែងក៏ប៉ុន្តែទោះជារហូតមកដល់ឥឡូវក្នុងក្រុមហ៊ុនរបស់យើងមិនធានាធ្វើបាន100%ក៏ដោយប៉ុន្តែវាជាក្តីសម័យដ៏ខ្ពស់បំផុតរបស់យើងហើយយើងយើងដូចដូច apply ណាយកពីក្តីសម័យមកជាការពិតនឹងគឺ keep our promise យើងរក្សានឹងការសន្យាចា បាទអរគុណច្រើនចំពោះលោកស្រីទិវចន្ទដេតដែលបានចូលរួមបកស្រាយទៅលើសុចរិតភាពនៃគុណធម៌កម្ពូលរបស់លោកស្រីដែលបានលះបង់លោហដល់ថាប៊ឺស្មោះត្រង់ចំពោះការងារគឺត្រូវតែស្មោះត្រង់ចំពោះគ្រូរបស់ចា៎ហើយលោកស្រីក៏បានចងក្រងនៅតាមវចនានុក្រមសម្រាប់ក្រុមហ៊ុនរបស់ខ្លួនគឺចងស្មោះត្រង់បូកនឹងឧស្សាហ៍ព្យាយាមហើយក្នុងនោះលោកបានចៃដំលែកទៅនឹង ការបកស្រាយឬក៏ការដែលពន្យល់ពាក់ព័ន្ធតនងថាពុទ្ធព្រះអង្គរបស់យើងដែលថាសច្ចៈទធភាពគឺស្មើនឹងល្អឬក៏ការប្រព្រឹត្តល្អទាំងកាយវាចានិងចិត្តអញ្ចឹងយើងឃើញថាពុទ្ធជាមានន័យថាត្រង់មែនទែនមានន័យថាតាំងពីចិត្តក៏មិនអោយគុណវាចាក៏មិនអោយញយហើយកាយក៏មិនអោយធ្វើឬក៏បដធ្វើធ្វើទៅរឿងល្អពុទ្ធជាមាន កំពម្លាំងខ្លាំងមួយដែលយើងអាចនិយាយបានថាវាសពត្របតឹងច្បាប់សាព្រោះដែរបកគោសាព្រោះពូចណានឹងទទួលបានផលនឹងច្បាប់សុចរិតភាពឬក៏ជាច្បាប់សច្ចៈនេះអាចធ្វើឲ្យមនុស្សរបស់យើងនឹងឈានទៅដល់កលែងខ្ពងខ្ពស់ហើយជាពិសេសទាំងកិត្តទាំងសម្ដីទាំងទង្វើគឺត្រូវទៅមុខឲ្យវាស្របទៅទៅជាមួយគ្នាអរគុណច្រើនមែនតែនសម្រាប់អគេហៅថា leadership ambassador ដែលបាន branding ដែលគុណធម៌កម្ពុលរបស់ខ្លួនគឺទី1គុណធម៌ភាពសច្ចរិតហើយនឹងទី2គឺគុណធម៌តេតងទៅនឹងភាពមានសតិហើយតាមយាបបស្រាយរបស់វាគមុនទាំងពីរឃើញថាមួយណាក៏សំខាន់ដែរអញ្ចឹងបានយើងគិតថាពេលដែលចောက်ថ្ងៃនេះយើងនឹងមានគុណធម៌ទាំង12សម្រាប់ក្រុមទូតសុឆន្ទៈរបស់យើងដែលចេញពីការបង្កើតរបស់យើងម្នាក់ម្នាក់គឺម្នាក់មួយម្នាក់មួយ ហើយយើងនឹងបកកត់បានទៅជាក្រុមធំរបស់យើងអរគុណច្រើនមែនតើដោយសារតែកតាពេលវេលាយើងឈានដល់ចំណុចចុងក្រោយអញ្ចឹងវាគ្មិនទាំងពីរមានសារអីដែលចង់បញ្ជូនមានសារអីដែលចង់និយាយតក្កតងនឹងប្រធានបទថ្ងៃនេះគឺបកកលសារព្រោះពូចណានិងទទួលបានផលនឹងក៏ដូចជាគុណធម៌របស់ខ្លួនតក្កតងទៅនឹងសុចរិតភាពក៏ដូចជាភាពមានសតិអញ្ចឹងសូមខណៈមុន លោកគ្រូមកអូខេអញ្ចឹងជាសាស្ត្រចុងក្រោយសូមអញ្ជើញលោកគ្រូមានអ្វីដែលចង់និយាយអាចថាអូខេ2នាទី3នាទីអូខេខ្ញុំខំសួរនាទីសិនបាទសូមអរគុណបាទខ្ញុំសូមប្តេជ្ញាអរគុណទៅដល់លោកគ្រូហោច័ន្ទរដ្ឋា បាទដែលបានរៀបចំកម្មវិធីនេះឡើងហើយដែលធ្វើឲ្យពួកយើងអាចមានពេលវេលានៅក្នុងការហើយនឹងឬក៏លេសនៅក្នុងការស្ដៅជ្រៀវណាពេលយើងរៀននៅក្នុងមហាវិទ្យាល័យលោកគ្រូដាក់ assignment ឲ <simit> ្យមិនយើងមានពេលស្ដៅជ្រៀវដល់ពេលយើងមករោស៊ីយើងមកធ្វើការអញ្ចឹងអញ្ចឹងយើងបាត់តែពេលវេលានឹងអញ្ចឹងលោកគ្រូអាចารย์ប្រធាបានបង្កើតនៅកម្មវិធីនេះឡើងអញ្ចឹងបងប្អូនទាំងអស់គ្នាពេលវេលាគឺខ្លីមែនតើឥឡូវបងប្អូនអស់ពេលទៀតហើយ បាទអស់ពេលទៀតហើយអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនធ្វើអីម្យ៉ាងបាទមានន័យថាការស្ដាប់នឹងស្ដាប់ច្រើនមកហើយវានៅនឹងនៅតែធ្វើទេបាទអញ្ចឹងបន្តពីការស្ដាប់នៅយុបនេះបាទពីព្រឹកមកទល់យប់ដល់ម៉ោង7ឬក៏បន្តនេះព្រាមបងប្អូនធ្វើអីម្យ៉ាងគេថាគេហៅថា start now ឬ start small start now អញ្ចឹងណា ចាប់បដើមឥឡូវហ្នឹងចាប់បដើមតូចប៉ណ្ណេះចាប់បដើមឡូវហ្នឹងតែម្ដងអញ្ចឹងឥឡូវឧទាហរណ៍ថាបងប្អូនមើលឃើញអ្នកគ្រូចាន់ដេតគាត់អានតែលយតែទាញសំភៅអានល្ងិចហ្នឹងតែម្ដងបាទមានន័យថា start អានតែមកតម្ពរឯងប៉ណ្ណេះអានល្ងិចហ្នឹងតែម្ដងពីមុនមកមិនដែលអានទេប៉ណ្ណោះល្ងិចនេះសុំអានមួយហៃបាទអាហ្នឹងហើយដែលគេហៅថាចាប់បដើមតូចប៉ណ្ណេះចាប់ឡូវអញ្ចឹងណាបងប្អូនហើយដើម្បីកុំឲ្យបងប្អូនវឹកក្មេនយើងប្រឹងចែករំលែក ប្រឹងនិយាយបន្តែដល់ទៅពេលបងប្អូនអ្នកស្ដាប់ប្រឹងស្ដាប់តែដល់ពេលស្ដាប់ហើយគឺវានៅដដែលអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនឥឡូវនេះយកធွာដែលថាសាប់ព្រោះពូចណាបានផលនឹងនឹងអញ្ចឹងយើងមើលមើលតែយើងចង់ដាំដើមអីពីឥឡូវនេះតើបើបងប្អូនកសិករយើងកាលពីមុនយើងធ្វើស្រូវតាមប្រមុខឯងចាឥឡូវថែមបន្លែបានទៀតអត់ថែមចេះឆ្លៀតរៀនលក់ដូរអីថែមបានអត់ ដើម្បីអីដាំអាពូជផ្សេងនឹងដើម្បីបានផលថែមមែនទេបាទបងប្អូននៅកសិកអឺយកទៅវិលៀនដែលនៅស ਾਲ នឹងដាំអីថែមដើម្បីបើដាំពូជថែមដើម្បីបានផលច្រើនជាងមុនមែនទេបងប្អូនហើយចំពោះបងប្អូនដែលជាដែលកំពុងធ្វើការការវិមុនបងប្អូនធ្លាប់គិតអីមិនហីឥឡូវផលនឹងមិនហេតុអីបានជាប្រាក់ខែជាងនៅតែ200ហើយអីបានជាប្រាក់ខែជាងនៅតែ500 ចង់អ្នកប្រាក់ខែ5000មានអត់ថាមានចង់10000មានអត់ថាមានដែរចាំកាលទៀតបាទអញ្ចឹងចាប់ផ្ដើមដាំក្រពប៊ូចខំពីឥឡូវហើយនឹងចរូតកាត់នៅ3ឆ្នាំទៀត5ឆ្នាំទៀតបាទជាពិសេសសម័យ Covid គឺជាសម័យដែលត្រូវការអ្នកខ្លះហានអញ្ចឹងបងប្អូនខ្លះហានឡើងប៉ុន្តែកុំខ្លះហានពេករហូតដល់មិនមិនមិនប្រមាថសក់មិនអីសោះទៅក្រៅណាបាទអញ្ចឹងខ្ញុំសុំមួយទៀតតែចង់ឲ្យបងប្អូនទាំងអស់គ្នារស់នៅក្នុងពេលបច្ចុប្បន្នបាទ បងប្អូនតាមពិតថ្ងៃរបស់យើងថ្ងៃណាក៏ថ្ងៃល្អដែរថ្ងៃច័ន្ទក៏ដូចថ្ងៃអង្គារក៏ដូចថ្ងៃពុធថ្ងៃព្រហស្បតិ៍ថ្ងៃសុក្រថ្ងៃសៅរ៍ជាការពិតបងប្អូនណាអឺចង់ចេះហុងស៊ុយអីគេឈ្មោះតាមហុងស៊ុយក៏ឈ្មោះទៅប៉ុន្តែតាមការដែលខ្ញុំដឹងគឺថាថ្ងៃណាក៏យើងអាចបែរអារម្មណ៍របស់យើងមិញខ្ញុំនិយាយពីដ ਾਊ តអំពូលបងប្អូនដ ਾਊ តតាមពូលសបាយទៅមើលបង មិននៅពេលដែលខ្ញុំអោយបងប្អូននោមអារម្មណ៍ទៅកន្លែងសបាយបងប្អូនសបាយនៅពេលដែលនោមទៅកន្លែងកើតទុកបងប្អូនកើតទុកអញ្ចឹងហាក់បីដូចជាអំពូលរបស់យើងគឺភ្លឺតាមអវ័យដែលយើងចង់ដោតអញ្ចឹងចាប់ពីថ្ងៃនេះតទៅខ្ញុំចង់អោយបងប្អូនដោតតែអំពូលណាដែលវាសបាយសបាយទាញអំពូលដែលមិនល្អទៅមកខាងបងប្អូនឬវាຕົកមកខាងបាទដោតតែដុយមួយនឹងបានថាដុយសបាយសបាយទៅថ្ងៃណាក៏យើងអាចគិតថាសបាយបានដែរ បាទអញ្ចឹងបងប្អូនដល់គ្នាធ្វើម៉េចឲ្យសតិយើងຮູ້តាមការធ្វើសមាធិមួយថ្ងៃ5នាទីឬក៏10នាទីអឺហើយបងប្អូនត្រូវຮູ້នៅក្នុងពេលបច្ចុប្បន្នបាទពេលញ៉ាំបាយគិតតែពេលញ៉ាំបាយពេលធ្វើការយើងប្រឹងប្រែងធ្វើការពេលយើងធ្វើអីគឺយើងដាក់ចិត្ត100%នៅក្នុងការធ្វើការងារនោះបាទសូមគោរពជូនពរឲ្យបងប្អូនទាំងអស់គ្នាបានអឺជិះផុតបាទពីជំងឺជំងឺស្កាត់ទាំង lain ឲ្យអភិវឌ្ឍខ្លួនឆ្នាំ2021 អ្នកឃើញដល់ទិវីទូតឆន្ទៈភាពជាអ្នកនោមរបស់យើងហើយបងប្អូនឲ្យញញឹមថាកាលពីថ្ងៃនេះអរគុណលោកគ្រូហចចន្ទរថាអរគុណលោកគ្រូចន្ទដេតអរគុណលោកគ្រូកំឿនអរគុណបងប្អូនទាំងអស់ដែលមានកម្មវិធីនេះឡើងដែលធ្វើឲ្យយើងអាចមានថ្ងៃនេះដោយសារពីថ្ងៃនេះគឺយើងបានដំក្រប់អវ័យដែលលោកគ្រូឬក៏អ្នកគ្រូហើយនិងលោកគ្រូហចចន្ទរថាបានជជែកគ្នានៅទីនេះបាទសូមសូមអរគុណសូមឲ្យបងប្អូនទាំងអស់ទទួលបាននៅ ចុងក្រោយនឹងគឺថាគេហៅថាសេចក្តីសម្បូររុងរឿងតាមរយៈការដាំដើមខំគ្រប់ខំហើយនឹងទទួលបាននៅសន្តិភាពនៅក្នុងផ្លូវចិត្តតាមរយៈការដាំគ្រប់ចេតនាល្អបាទសូមសូមអរគុណអរគុណច្រើនចំពោះលោកគ្រូកំឿនដែលបានចូលរួមក្នុងការបញ្ជូនសារចុងក្រោយជាពិសេសបានក្រៅរំលឹកថាពួកយើងទាំងអស់គ្នា មានន័យថាបានស្ដាប់ចរើនហើយនៅឡើយតែធ្វើយើងធ្វើមិនឲ្យ start ឥឡូវនេះ start ចេញពីស្មោះហើយជាពិសេសទៀតគឺចង់ឲ្យយើងថាបានផលអីគឺយើងត្រូវទៅដាំដើមនឹងហើយជាពិសេសដាំពូជខំហើយនឹងដាំពូជដែលមានចេតនាល្អដើម្បីធ្វើឲ្យជីវិតរបស់យើងគឺវាមានភាពរីកចម្រើនឬក៏រុងរឿងហើយក្នុងនោះដែរលោកធ្វើមិនឲ្យមនុស្សយើងទៅទទួលជាមួយនឹងសតិ គឺធ្វើមករសជាមួយនឹងបច្ចុប្បន្នរសជាមួយនឹងសមាធិក៏ដូចជាការរសជាមួយនឹងអវ័យដែលពេញលេងបច្ចុប្បន្នអរគុណច្រើនសម្រាប់លោកគ្រូដែលបានចូលរួមចុះលោកស្រីទゥចន្ទមានស្អីដែលជាសារចុងក្រោយដែលចង់និយាយសុំជួយ ណាគុនចាសូមជីចុងក្រោយនឹងខ្ញុំចង់សរុបឡើងវិញចាអម្ប៊ីហើយក៏ដូចជាការលើកឡើងវិញទេនៃទฤษฎីដែលបានលើកឡើងពីខាងដើមទฤษฎីថាបុគ្គលសັບព្រោះពុជណាទៅទទួលបានផលនោះគឺភ្ជាប់ជាមួយនឹងតកតទฤษฎីកัมផលចាអញ្ចឹងនេះគឺជាសច្ចភាពនៅក្នុងโลกរបស់យើងហើយពេលដែលយើងសັບព្រោះអីយើងត្រូវតែទទួលបានផលនោះហើយអាចថា អឺដូចយើងនិយាយពីរោគជាតិដែលដាក់ចូលទៅក្នុងដីអញ្ចឹងបើសិនជាពូជនឹងគឺអីគឺនឹងបានទទួលផលនោះគ្រាន់ថាផលតិចច្រើនទៅតាមអឺជីជាតិទៅតាមអវ័យដែលយើងខំនឹងឯងអញ្ចឹងនឹងខ្ញុំដែរបានធ្លាប់បានមានអារម្មណ៍ថាតើប៉ិតឬមិនប៉ិតតើតើវាប៉ិតគ្រប់ពេលវេលាឬក៏មានពេលខ្លះវាអញ្ចឹងមានពេលខ្លះវាមិនមែនអញ្ចឹងទេអញ្ចឹងបានក៏ ប uh, ានដោយរបៀបថ oh, uh, uh, ាយើងអាចស្វ uh, ែងយល់មួយទៀតបានមើលឃើញថាអូកាពិតនេះវាជាការពិតហើយប៉ុន្តែគ្រាន់តែបើសិនជាយើងបកកោមិនគ្រប់ចាយើងដូចដូចថាដែលយើងដាក់ចូលនឹងមិនគ្រប់ផលនឹងមិនកើតទេអញ្ចឹងជូនកាលដែលយើងដាក់នឹងដើម្បីយើងទទួលបានផលល្អក៏ដោយដោយជាមានរូបមួយដែលដែលបានឃើញថាយើងកាប់យើងខំប្រឹងណាណា ជាតរមាសពេជ្រនឹងថានៅតែបន្តិចទៀតបណ្ដាយើងអាចបានមើលដឹងថាបន្តិចទៀតនឹងទេអញ្ចឹងដល់ពេលយើងមិនកាប់ឲ្យគ្រប់ទៅនឹងมันបានទទួលផលនោះទេអញ្ចឹងអ្នកទាំងឡាយទាំងទាំងអស់ទាំងឡាយណាដែរក៏ដែរចង់ទទួលបានផលល្អសូមមេត្តាបង្កហេតុល្អនឹងឲ្យគ្រប់ទៅទីបំផុតណាមួយអ្នកនឹងទទួលបានផលល្អឧទាហរណ៍ បើសិនជាអ្នកបង្កហេតុនឹងហើយអ្នកនឹងមិនទទួលបានផលក៏អាចកូនចៅអ្នកទទួលបានផលដែរឧទាហរណ៍ថាអ្នកដាំដាមឈើដាំឈើអីមួយហើយអ្នកអត់ទទួលបាននៅម្លប់ផ្លែផ្កាទេអ្នកក៏បានស្លាប់ទៅក៏ប៉ុន្តែកូនចៅអ្នកចំនួនក្រោយរបស់អ្នកក៏នឹងបានទទួលបានដែរដោយជាបព្វបារម្ភរបស់យើងដែលលោកបានដាំបានធ្វើចឹងមិនប្រកាសថាលោកបានមើលនៅភាពអស្ចារ្យរបស់ប្រាសាទនិងរបស់អ្វីៗទាំងឡាយដែលលោកបានធ្វើនឹងទេក៏ប៉ុន្តែយើងបានទទួលបានកូនចៅយើងហើយជាកូនចៅរបស់ លោកគឺបានទទួលអញ្ចឹងទ្រឹស្ដីនេះជាសច្ចៈភាពនៅលើโลกយើងពិតប្រកបមែនបកគលសាព្រោះពុះណាគឺបានទទួលផលនោះក៏ប៉ុន្តែយើងត្រូវបង្កហេតុឲ្យគ្រប់ទើបផលនោះកើតចាអតេតងជាមួយនឹងសច្ចៈរិទ្ធិភាពអគឺការត្រង់អ មានធ្ល <N> ាប់អឺដូចជាអ្នកប្រាជ្ញរបស់យើងហ្នឹងឬក៏ការលើកឡើងដល់លបីដល់លបីមួយដែលលោកគ្រូគាត់អញ្ជើញទៅវិបស្សនាឬអីដែរគេសួរថាតាមនុស្សយើងហ្នឹងមានសេចក្តីសុខបំផុតនៅពេលណាក៏ប៉ាត់មែនតើទៅយើងមានសេចក្តីសុខបំផុតនៅពេលដែរបើសិនជាយើងគិតអីយើងអាចនិយាយអញ្ចឹងបានហើយយើងអាចធ្វើហ្នឹងបានមែនអត់ចាអ្នកទាំងអស់គ្នាយល់ថាអញ្ចឹងមែនឬអត់ចាអញ្ចឹងគឺការត្រង់ហ្នឹងគឺត្រង់ទាំងកគឺទាំងការគិតអញ្ចឹង ហើយយើងអាចនិយាយអញ្ចឹងបានហើយយើងអាចធ្វើរឿងនឹងបានមែនដូច្នេះយើងចាប់ផ្ដើមរៀនពីឥឡូវនេះទៅបើមិនជាយើងមិនអាចនិយាយរឿងនឹងបានទេយើងមិនបាច់កឹតពីវាតែម្ដងហើយយើងមិនធ្វើបានទេយើងកុំកឹតពីវាតែម្ដងប៉ុន្តែយើងត្រូវពិចារណាយើងត្រូវក្តឹតមើលតថាថាយើងធ្វើបានអត់យើងត្រូវកឹតរឿងនោះឲ្យច្រើនទៅដើម្បីយើងអាចនិយាយរឿងនឹងចេញមក ដល់ដល់យើងគិតដល់កម្រិតមួយយើងនឹងហ៊ានໃຫយចេញនៅពេលដែលយើងនិយាយចេញមកយើងមិនផ្លាស់ប្ដូរទៀតទេដោយលោកគ្រូធ្លាប់តែងតែប្រដៅនឹងខ្ញុំអញ្ចឹងថាបើសិនជាសម្រាប់ចិត្តថាអញ្ចឹងហើយគឺត្រូវតែធ្វើរឿងនឹងអត់ផ្លាស់ប្ដូរទេចាអញ្ចឹងគឺយើងធ្វើរឿងនឹងអញ្ចឹងសេចក្តីសុខរបស់យើងនឹងកើតមានឡើងហើយនឹងខ្ញុំធ្លាប់អឺស្នើទៅបុគ្គលិកនឹងខ្ញុំណាដោយទទូចនឹងខ្ញុំស្នើឲ្យស្នើទៀតនិយាយឲ្យនិយាយទៀតជាមួយគាត់ហើយខ្ញុំប្រាប់ថាអ្នកទាំងអស់គ្នាមើលតើ បងកាលពីអ្នកទាំងអស់គ្នាទើបនឹងចូលធ្វើការជាមួយខ្ញុំមានអ្នកធ្វើការជាមួយខ្ញុំច្រើនឆ្នាំតាំងពីឆ្នាំដំបូងដែលចូលណាហើយនឹងឥឡូវតើខ្ញុំនិយាយដូចគ្នាឬអត់អូខេដូចគ្នាបងអញ្ចឹងអ្នកដែលនិយាយត្រង់មិនចាំបាច់ចងចាំទេព្រោះថាច្រើនឆ្នាំហើយ5 6 7 8ឆ្នាំហើយខ្ញុំនឹងមិនអាចនិយាយពាក្យដកដាស់ហើយបានទេនឹងមិនអាចនិយាយពីទស្សនៈវិស័យរបស់យើងដដែលបានទេបើវាមិនមែនជារបស់ពិតអញ្ចឹងខ្ញុំនិយាយ ខ្ញុំត្រង់ខ្ញុំអញ្ចឹងមែនអញ្ចឹងខ្ញុំញែងអញ្ចឹងកັບពីនងឥឡូវក៏ខ្ញុំញែងអញ្ចឹងដែរអញ្ចឹងខ្ញុំអត់ចាំបាច់ចងចាំអញ្ចឹងមនុស្សដែលស្មោះត្រង់ណាគឺខួបក្បាលអញ្ចឹងបានគេថាត្រង់ទៅវាមានប្រយោជន៍អញ្ចឹងគឺខួបក្បាលគាត់នឹងវាថាតាមពិតទៅវាប្រយោជន៍ដែរវាអត់ស្ូវធ្ងន់ន័យម្យ៉ាងទេវាអត់ស្ូវធ្ងន់នេះវាអត់ស្ូវលំបាកខ្លាំងទេដោយសារថាគាត់អត់មានចាំបាច់ចាំទេ យើងអត់ចំបាច់ចាំនៅអវ័យដែលយើងໃຫយយើងប្រព្រឹត្តហើយថាកុំអោយវាលៀងគ្នាអីទេខ្លាចគេចំណាំមើលខ្លាចគេលេងទុកចិត្តឬក៏អីទេព្រោះថាយើងគឺយ៉ាងហែងយើងគឺជាយើងយ៉ាងហែងចាអញ្ចឹងត្រង់ហ្នឹងមានប្រយោជន៍អញ្ចឹងមានប្រយោជន៍ធ្វើឲ្យយើងអាចថាខុសក្បាលរបស់យើងជីវិតរបស់យើងមានសេចក្តីសុខល្អព្រោះថាយើងអត់ចំបាច់ចងចាំអីច្រើននេះយើងអត់ចំបាច់បារម្ភអីច្រើននេះព្រោះយើងត្រង់តែអញ្ចឹងឯងអឺខ្ញុំក៏បានស្នើជីវៈរបស់ខ្ញុំមួយទៀតថាបើសិនជាអ្នកទាំងអស់គ្នាខំប្រឹងខ្ញុំសូម កាន់តែចូលពីរឿងត្រង់ទៅជាប្រយោជន៍សម្រាប់ដូចលោកគូមានសាសថាឥឡូវតែយើងញញ័យអ៊ីចឹងតែយើងគួធ្វើមិចដើម្បីបានជាប្រយោជន៍ដូចនេះហើយខ្ញុំសូមសូមយកប្រយោជន៍នឹងមួយដែរដែលខ្ញុំតែងតែទៅទூជលើកឡើងនិយាយឲ្យបងប្អូនខ្ញុំស្ដាប់ថាអ្នកទាំងអស់គ្នាខំប្រឹងទៅស្មោះត្រង់ទៅធ្វើល្អទៅខំប្រឹងធ្វើល្អស្មោះត្រង់ កសាងសមត្ថភាពខ្លួនឯងទៅឥឡូវហ្នឹងអ្នកទាំងគ្នាអាចយល់ថាធ្វើអញ្ចឹងដើម្បីតបងស្រីបងចន្ទដេតក្រុមហ៊ុនគាត់ហ្នឹងមិនមែនរបស់ខ្ញុំទេអញ្ចឹងណាខ្ញុំបានតែប្រាក់ខែប៉ុណ្ណឹងដែរណាអ្នកទាំងអស់គ្នាធ្វើតែអញ្ចឹងទៅយូយូខ្លាយទៅជាបុគ្គលលក្ខណៈរបស់អ្នកទាំងអស់គ្នាគឺជាមនុស្សឆ្លាតត្រង់គឺជាមនុស្សខំប្រឹងប្រែងហើយកសាងសមត្ថភាពមានសមត្ថភាពពោះបើមិនជាក្រុមហ៊ុនបងណា គឺជាក្រុមហ៊ុនដែលអន់ហើយមិនគោរពនឹងការសន្យាដែលថាបើសន្យាថាបើអ្នកស្មោះត្រង់អ្នកល្អអ្នកកសាងសមត្ថភាពទៅខ្ញុំនឹងឲ្យបន្ថែមទៀតឲ្យកសាងការរីចម្ងានរងរឿងដល់អ្នកដែរណាបើសិនជាខ្ញុំមិនគោរពសន្យាអញ្ចឹងដល់ពេលហ្នឹងអ្នកទាំងអស់គ្នាបោះបង់ក្រុមហ៊ុននឹងចាលទៅហើយទៅក្រុមហ៊ុនមួយទៀតខ្ញុំជឿថាគេប្រកាសជាស្វែងរកអ្នកអញ្ចឹងហើយផ្ដល់ការអ្វីដែលល្អបើភាសាជាងនឹងអ្នកទាំងអស់គ្នាដែលធ្វើហ្នឹងបានចំពោះក្រុមហ៊ុនខ្ញុំ នៅតែក្នុងពេលដែលអ្នកទាំងអស់គ្នាមានវត្តមាននៅទីនេះតែប៉ុណ្ណោះទូជាលល្អក្តៅទូជាអក្រក់ក្តៅស្មះត្រង់ក្តៅវិជវេរក្តៅគឺបានមកខ្ញុំបានមកក្រុមហ៊ុននឹងតែពេលដែលអ្នកទាំងអស់គ្នានៅទីនេះតែប៉ុណ្ណោះនៅពេលដែលអ្នកទាំងអស់គ្នាជិញទៅអ្នកទាំងអស់គ្នានឹងយកអត្តន័ងនឹងទៅបានអ្នកទាំងអស់គ្នាជាមនុស្សដែលมันស្មះត្រង់ មនុស្សមិនល្អមនុស្សអាសាព្យាយាមអ្នកទាំងអស់គ្នាក៏យកអានឹងទៅដែរតាមដែរតែបើសិនជាអ្នកទាំងអស់គ្នាជាមនុស្សស្មោះត្រង់មនុស្សល្អហើយនឹងអាសាព្យាយាមអ្នកទាំងអស់គ្នាក៏បានយកអានឹងទៅជាមួយដែរនេះគឺជាក្តីអង្គវដែលធំជាងគេបំផុតរបស់នាងខ្ញុំចំពោះបុគ្គលិកទាំងຫຼາຍដែលបានធ្វើការជាមួយនឹងខ្ញុំនិងអ្នកដែលនាងខ្ញុំបានជួបនាងខ្ញុំថាធ្វើល្អទៅស្មោះត្រង់ទៅខំប្រឹងប្រែងទៅគឺជាអ្វីដែលជារបស់យើងទេចាយាងឲ្យគេតែនៅពេលដែលយើងនៅជាមួយគេទេនៅពេលដែលយើងទៅគឺយើងយកអានឹងទៅដែរចា សិង្ហសម្ពាគុនអង្គជនច្រើនចំពោះលោកស្រីទាវចាន់ដេតដែលបានចូលរួមសរុបក្រុមផ្សារទៅលឺបកគោសាព្រោះពូចណានិងទទួលបានផលហ្នឹងហើយជាពិសេសភាពសុចរិតទៀងត្រង់ដែលយើងកត់ខំវានៅជាមួយយើងជារៀងរហូតដោយសារតែកតាពេវលីសូម ក្រាតវ័យមកគុំព្រះធេរានុទរៈគ្រប់ប្រអង្គក៏ដូចជាសម្ដេចទ្រងអាដាមលោកចន្ទទៀវលោកកញ្ញាលោកលោកស្រីទាំងអស់ដែលកំពុងតាមដានទស្សនាកាផ្សាយបន្តផ្តល់ពីទិវិទទូតសុចន្ទៈភិបជាអ្នកដឹកនាំក្នុងវគ្វិក្រុមរបស់យើងដែលនិយាយអំពីបុគ្គលសាបព្រោះពូចណានិងទទួលបានផលនឹងក៏ដូចជាគុណធម៌ពប្បពន់និងភិបមានសតិនិងភិបមានសុចរិតនេះសូមឈានដល់ទីបញ្ចប់តែប៉ុនេះសិនហើយយើងនឹងបន្តទៅលើសលធម៌និងគុណធម៌របស់អ្នកដឹកនាំនៅប្រទេសចិននៅ ទេសជប៉ុននៅអាមេរិកនិងនៅអឺរ៉ុបបន្តទៀតនៅពេលវេលាបន្តិចទៀតនេះហើយអរគុណមែនទែនសម្រាប់វាគមុនទាំងពីរដែលបានចូលរួមក្នុងការចែករំលែកនៅអ្វីដែលខ្លួនខិតខំសិក្សាស្លៅជីវ៍ក៏ដូចជាការអនុវត្តជាក់ស្ដែងដើម្បីចូលរួមជួយជំនុំជិតរបស់យើងក៏ដូចជាអ្នកដឹកនាំរបស់យើងក្នុងការលើកកម្ពស់សិលធម៌និងគុណធម៌សម្រាប់ជាតិរបស់យើងទាំងមោះអរគុណច្រើនមែនទែនចំពោះវត្តមានអរគុណចឹងសូមជម្រាបលាបន្តិចសិនអរគុណ ដើម្បីទទួលបានកាទេបដេតកាន់តែល្អអស្ចារ្យសូមអានសិភើធីបជំនាញខ្មពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់រសជាតិ